អោនកាយគោរពនិងជម្រាបសួរទូរទស្សនជនជាទីមេត្រីនៅព្រឹកថ្ងៃពុធត្រូវនឹងថ្ងៃ100ខែមិញឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី20ខែកុម្ភៈឆ្នាំ2019នេះខ្ញុំបាទរួមនឹងក្រុមការងារផ្សាយផ្ទាល់ទូរទស្សន៍ Fresh Newកំពុងនឹងធ្វើការផ្សាយផ្ទាល់ចេញពីវេទិកាជួបសំណេះសំណាលរវាងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងបងប្អូនកម្មកកម្មការិនីរហូតដល់ទៅជាង 10,000 នាក់មកពីរោងចក្រសហគ្រាសចំនួន34ដែលមកពីស្រុកអង្គស្នួលនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលទូរទស្សន៍ជនជាទីមេត្រីគណៈពេលនេះវត្តមាននៅខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញមកដល់ទីតាំងសម្រាប់សំណេះសំណាលនេះហើយវត្តមានរបស់សម្ដេចតេជោហ៊ុនសែនកំពុងតែទទួលបាននៅការបដិសន្ធារកិច្ចយ៉ាងឃ្លាវឃ្លាបំផុតពីបងប្អូនកម្មករកម្មការិនីទូរទស្សន៍ជនខ្ញុំសូមបញ្ជាក់ជូនទូរទស្សន៍ជនឲ្យបានជ្រាបផងដែរថាជំនួបសម្ដែងសម្ណាលរវាងសម្ដេចតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាជាមួយនឹងបងប្អូនកម្មករកម្មការិនីនៅក្នុងខេត្តកណ្ដាលនៅថ្ងៃនេះគឺជាជំនួបលើកទី10ហើយសម្រាប់ខេត្តកណ្ដាលនេះគឺថាសម្ដេចបានអញ្ជើញមកជួបសម្ដែងសម្ណាលចំនួន10លើកហើយបូកទាំងព្រឹកនេះទូទាំងជនបានហើយបើយោងតាមការបញ្ជាក់របស់លោករដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺលោកអ៊ុតសំហេងបានឲ្យដឹងថាកម្មករកម្មការិនីដែលត្រូវបានអនុញ្ញាតឲ្យជួបសំណេះសំណាលជាមួយសម្ដេចតេជោហ៊ុនសែននៅព្រឹកថ្ងៃនេះគឺថាមកពីរោងចក្រសហគ្រាសនៅក្នុងស្រុកអង្គស្នួលហ្នឹងចំនួន33ហើយនៅក្នុងក្រុងតាខ្មៅចំនួន1រោងចក្រទាំង34នេះគឺថាវិនិយោគដោយអ្នកវិនិយោគមកពីប្រទេសចិនចំនួន26ខ្មែរចំនួន5កូរ៉េចំនួន1ជប៉ុនចំនួន1និងអាមេរិកចំនួន1លោករដ្ឋមន្ត្រីក៏បានឲ្យដឹងផងដែរថារោងចក្រទាំង34នេះគឺមានរោងចក្រកាត់ដេរសម្លៀកបំពាក់ចំនួន9ផលិតស្បែកជើងចំនួន3បោកគក់ចំនួន1បោះពុំលើសម្លៀកបំពាក់ចំនួន3ផលិតកេសកាតុងចំនួន2ផលិតធុងទឹកចំនួន1ផលិតអំបោះនិងកៅស៊ូចំនួន1ផលិតកាបូបចំនួន1ផលិតបារីចំនួន1ផលិតខ្សែភ្លើងចំនួន1ផលិតថ្នាំលាបចំនួន1ផលិតប្រេងរំអិលចំនួន1ផលិតកូនបាល់ចំនួន1និងផលិតគ្រឿងសង្ហារឹម1ដំឡើងម៉ូតូចំនួន1ផលិតសម្ភារៈពេទ្យចំនួន1ដេរប៉ាក់លើសម្លៀកបំពាក់ចំនួន1ផលិតផ្លាស្ទិកចំនួន1ផលិតឆ័ត្រចំនួន1ផលិតស្លាកសញ្ញាសម្លៀកបំពាក់និងស្បែកជើងចំនួន1និងផលិតគុយទាវចំនួន1ផងដែរបើតាមលោករដ្ឋមន្ត្រីបានឲ្យដឹងថាផលិតផលដែលផលិតចេញនៅក្នុងរោងចក្រទាំងអស់នេះគឺត្រូវបាននាំចេញទៅកាន់ទីផ្សារអន្តរជាតិនិងផ្គត់ផ្គង់ទីផ្សារនៅក្នុងប្រទេសទូរទស្សន៍ជនខ្ញុំក៏សូមរំលឹកទូរទស្សន៍ជនឲ្យបានជ្រាបបងដែរថាបើយោងតាមរបាយការណ៍របស់លោករដ្ឋមន្ត្រីឥតសំហេងគឺថាបានឲ្យដឹងថានៅក្នុងខេត្តកណ្ដាលនាពេលបច្ចុប្បន្ននេះមានរោងចក្រសហគ្រាសគ្រឹះស្ថានការងារនឹងចំនួន482ដែលមានកម្មករនិយោជិតចំនួន 155,360 នាក់ដែលមានប្រាក់ឈ្នួលសរុបប្រមាណជា526លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំ
ក្នុងនោះរោងចក្រកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងមានចំនួន174ហើយមានកម្មករនិយោជិតនឹងចំនួន 137,915 នាក់ដែលមានប្រាក់ឈ្នួលសរុបជាង467លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំទូរទស្សន៍ជនជាទីមេត្រីលោករដ្ឋមន្ត្រីអត់សំហេងបានហៅសមិទ្ធផលក៏ដូចជាវត្តមានរោងចក្រសហគ្រាសនៅក្នុងខេត្តកណ្ដាលនេះថាគឺជាជោគជ័យមួយនៃគោលនយោបាយតេទៀងអ្នកវិនិយោគការពង្រីករោងចក្រទៅតាមបណ្ដាខេត្តគោលនយោបាយជាតិស្ដីអំពីមុខរបរនិងការងារគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មគោលនយោបាយស្ដីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនិងក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមរបស់រាជរដ្ឋាភិបាលកម្ពុជាទូរទស្សន៍ប្រជាជនខ្ញុំសូមរំលឹកផងដែរថាកិច្ចចាប់តាំងពីថ្ងៃអាទិត្យទី20ខែសីហាឆ្នាំ2017ដែលជាថ្ងៃដំបូងសម្ដែងជាថ្ងៃដំបូងសម្ដែងទៅចូលអនសានបានអញ្ជើញចូលជួបសម្ដែងសម្ណាជាមួយនឹងបងប្អូនកម្មការនិយោជិតនោះហើយរហូតមកដល់ថ្ងៃទី20ខែកុម្ភៈឆ្នាំ2019នេះគឺថាចំនួនសម្ដែងសម្ណាបានធ្វើឡើងចំនួន64លើកហើយហើយចំនួន64លើកនេះគឺមានប្រធានរដ្ឋបាលប្រធានផ្នែកប្រធានក្រុមកម្មការនីនយោជិតចូលរួមជួបសម្ដែងសម្ណាជាមួយសម្ដេចនឹងរហូតទៅដល់97,712នាក់ហើយទូរទស្សន៍នេះជិនហើយទូតជនតាមរយៈចំនួនសម្ដែងសម្ណាលនេះគឺថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានដាក់ចេញនូវគោលការណ៍ជាច្រើនដែលផ្ដល់ជាអត្ថប្រយោជន៍ទៅដល់បងប្អូនកម្មការនីឲ្យការរស់នៅរបស់គាត់បានទទួលនូវភាពល្អប្រសើរជាលំដាប់ហើយអ្វីដែលយើងកត់សម្គាល់គឺការនាំមកនូវស្ថិរភាពលើវិស័យការងារកាត់ដេរសម្លៀកបំពាក់ស្បែកជើងក្នុងជាពិសេសយើងនិយាយជារួមទៅក្នុងវិស័យវាយនភ័ណ្ឌនេះគឺថាបានធ្វើឲ្យមានស្ថិរភាពច្រើនដែលធ្វើឲ្យមានការយោគយល់គ្នាច្រើនរវាងភាគីថៃកែជាមួយនឹងបងប្អូនកម្មការនីមិនសូវជាមានបាតុភិបអ្វីកើតឡើងទេដែលជាធ្វើឲ្យស្ថិរភាពនិងនិរន្តរភាពនៃចង្វាក់ផលិតកម្មទាំងអស់ហ្នឹងបានដំណើរការទៅប្រកបទៅដោយភាពល្អប្រសើរផងដែរទូរទស្សន៍ជនខ្ញុំសូមបញ្ជាក់ថាគណៈពេលនេះវត្តមានរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកំពុងតែទទួលបានការបដិសន្ធារកិច្ចយ៉ាងឃ្លាវខ្លាប្រកបទៅដោយការគោរពស្រឡាញ់យ៉ាងជ្រាលជ្រៅបំផុតពីសំណាក់បងប្អូនកម្មការនីការគោរពស្រឡាញ់របស់បងប្អូនកម្មការនីក៏បានក្រោយពេលដែលពួកគាត់បានមើលឃើញថាប្រមុខនៃរដ្ឋាភិបាលរបស់យើងជាប្រមុខនៃរដ្ឋាភិបាលដែលបានយកចិត្តទុកដាក់និងគិតគូរជាប់ជានិច្ចចំពោះសុខទុក្ខចំពោះជីវភាពចំពោះការងាររបស់បងប្អូនកម្មការនីទឹកចិត្តទាំងអស់នេះហើយដែលបានអន្ទងដួងចិត្តបងប្អូនកម្មការនីឲ្យពួកគាត់គោរពស្រឡាញ់ចំពោះប្រមុខនៃរាជរដ្ឋាភិបាលរូបនេះទូតជនដូចបានជ្រាបហើយថាប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនគឺថារាល់ពេលដែលបំពេញដំណើរទស្សនកិច្ចនៅទៅក្រៅប្រទេសគឺតែងតែបានគៀងគរអ្នកវិនិយោគឲ្យមកបណ្ដាក់ទុនរកស៊ីនៅក្នុងប្រទេសកម្ពុជាដែលការរកស៊ីការវិនិយោគរបស់អ្នកវិនិយោគបរទេសទាំងអស់នោះហើយដែលជាការផ្ដល់នូវឱកាសការងារផ្ដល់នូវប្រាក់ឈ្នួលផ្ដល់នូវប្រាក់កម្រៃសម្រាប់ការរស់នៅសម្រាប់ការចិញ្ចឹមជីវិតរបស់បងប្អូនកម្មករកម្មការនីរបស់យើង
ហើយក្រៅពីការគៀងគរអ្នកវិនិយោគពីក្រៅប្រទេសមកហើយរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនតែងបានដាក់ចេញនៅគោលនយោបាយលិខិតបរិស្ថាននិងច្បាប់ផ្សេងៗទៀតធ្វើយ៉ាងណាញ៉ាំងបរិយាកាសវិនិយោគរបស់អ្នកវិនិយោគនឹងឲ្យកាន់តែល្អប្រសើរជាពិសេសធ្វើយ៉ាងណាឲ្យអ្នកវិនិយោគទាំងអស់ហ្នឹងគេមានទំនុកចិត្តចំពោះស្ថិរភាពសន្តិភាពរបស់កម្ពុជាដែលកត្តាស្ថិរភាពនិងសុខសន្តិភាពនេះគឺជាកត្តាដ៏សំខាន់បំផុតសម្រាប់អ្នកវិនិយោគព្រោះថាពួកគាត់មិនអាចមកបណ្ដាក់ទុនរកស៊ីក្នុងប្រទេសដែលគ្មានស្ថិរភាពនយោបាយគ្មានសន្តិសុខសណ្ដាប់ធ្នាប់គ្មានស្ថិរភាពនោះទេបើសិនជាប្រទេសនោះមិនមានសុខសន្តិភាពមិនមានស្ថិរភាពនយោបាយនោះទេការបណ្ដាក់ទុនរកស៊ីមិនអាចដំណើរការទៅបានល្អប្រសើរដូច្នេះអ្នកវិនិយោគគេគិតគូរខ្លាំងណាស់ក្រៅពីប្រព័ន្ធច្បាប់លិខិតបរិស្ថានអូនកម្មករនិយោជិតក្នុងអង្គពិធីទាំងមូលជាទីគោរពនិងជាទីមេត្រីផ្ដើមកម្មវិធីជាបឋមខ្ញុំបាទសូមកាន់អនុញ្ញាតដល់ខ្ពង់ខ្ពស់សូមគោរពអញ្ជើញសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងអង្គពិធីទាំងមូលសូមគោរពអញ្ជើញក្រោកឈរដើម្បីគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាសូមប្រុងប្រៀបគោរពទង់ជាតិគោរពសូមអរគុណសូមគ្រប់អញ្ជើញសម្រួលអេរយាប័តកម្មវិធីបន្ទាប់ខ្ញុំបាទសូមកាន់អនុញ្ញាតគ្រប់អញ្ជើញឯកឧត្តមបណ្ឌិតឥតសំហេងរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគ្រប់អញ្ជើញថ្លែងសន្ទកថាស្វាគមន៍និងរបាយការណ៍ជូនអង្គពិធីសូមគ្រប់អញ្ជើញសូមគោរពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់ឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីសមាជិកសមាជិការដ្ឋសភារដ្ឋសភាតំណាងក្រសួងស្ថាប័នឯកឧត្តមអភិបាលខេត្តកណ្ដាលអភិបាលរាជធានីភ្នំពេញអភិបាលខេត្តកំពង់ស្ពឺលោកអង្គាលោកស្រីនាងកញ្ញាតំណាងនយោជកតំណាងសហជីពនិងបងប្អូនកម្មករនយោជកទាំងអស់ជាទីគោរពនិងជាទីរាប់អានជាបឋមតាមនាមក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាបាទមានកិត្តិយសសូមសម្ដែងនៅកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅបំផុតចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានឆ្លៀតឱកាសដ៏មានញឹកអញ្ជើញចូលរួមជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីសម្ដែងសំណើជាមួយបងប្អូនកម្មករយុទ្ធជិកក្នុងឱកាសដ៏មហោឡារិកនេះ
ក្នុងឱកាសនេះដែរខ្ញុំបាទក៏សូមសម្ដែងនៅកិច្ចស្វាគមន៍ចំពោះវត្តមានឯកឧត្តមលោកជំទាវអបនយោរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីសមាជិកសភាយិកាព្រឹទ្ធសភារដ្ឋសភាអភិបាលខេត្តកណ្ដាលអភិបាលរាជធានីភ្នំពេញនិងកំពង់ស្ពឺលោកអុកញ៉ាលោកស្រីនាងកញ្ញាតំណាងនយោជកតំណាងសហជីពនិងបងប្អូនកម្មករនយោជកដែលបានអញ្ជើញចូលរួមនៅក្នុងពិធីថ្ងៃនេះក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈសហការជាមួយរដ្ឋបាលខេត្តកណ្ដាលនិងស្ថាប័នពាក់ព័ន្ធបានរៀបចំពិធីសម្ដែងសំណាងរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីជាមួយបងប្អូនកម្មករនយោជកចំនួន11227នាក់មកពីរោងចក្រសហគ្រាសចំនួន34ដែលប្រារព្ធឡើងនៅមជ្ឈមណ្ឌលពាណិជ្ជកម្មជេងឌូបៃយីស្ថិតនៅភូមិព្រៃតកាឃុំឆក់ឈើនាងស្រុកអង្គស្នួលខេត្តកណ្ដាលហើយនេះជាលើកទី10និងជាលើកចុងក្រោយនៃជុំទី1ដែលសម្ដេចបានចូលបានជួបបងប្អូនកម្មករយុទ្ធជិកនៅក្នុងខេត្តកណ្ដាលចាប់តាំងពីថ្ងៃអាទិត្យទី20ខែសីហាឆ្នាំ2017រហូតដល់ថ្ងៃទី20ខែកុម្ភៈឆ្នាំ2019នេះសម្ដេចបានចូលបានជួបជាមួយបងប្អូនប្រធានរដ្ឋបាលប្រធានផ្នែកប្រធានក្រុមនិងបងប្អូនកម្មករយុទ្ធជិកទាំងក្នុងនិងក្រៅប្រព័ន្ធចំនួន64លើកដែលមានចំនួនសរុប917,712នាក់ក្នុងពិធីនេះដែរក៏មានក្មួយក្មួយជាប្រធានរដ្ឋបាលប្រធានផ្នែកប្រធានក្រុមនិងជំនួយការចំនួន127នាក់ធ្លាប់បានចូលរួមកម្មវិធីសម្ដែងសំណាលជាមួយសម្ដេចតេជោនៅសាលមហោស្រពកោះពេជ្ររួចម្ដងហើយខ្ញុំសូមយកឱកាសនេះថ្លែងអំណរគុណចំពោះរដ្ឋបាលខេត្តកណ្ដាលអាជ្ញាធរគ្រប់លំដាប់ថ្នាក់ក្រមការងារនិងលោកវ៉ាន់សែនម្ចាស់មជ្ឈមណ្ឌលពាណិជ្ជកម្មឆេងឌូបៃយីដែលបានផ្ដល់ទីតាំងនិងសហការរៀបចំពិធីនេះហើយមជ្ឈមណ្ឌលឆេងឌូបៃយីនេះជាលើកទី3ដែលកម្មវិធីនេះត្រូវបានរៀបចំក្នុងជំនួបរវាងសម្ដេចតេជោនាយករដ្ឋមន្ត្រីជាមួយនឹងបងប្អូនកម្មករយោធានៅទីនេះខ្ញុំក៏សូមអរគុណដល់នាយករោងចក្រសហគ្រាសទាំងអស់ព្រមទាំងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាដែលបានអនុញ្ញាតឲ្យបងប្អូនកម្មករយោធាឈប់សម្រាកចូលរួមកម្មវិធីនាព្រឹកនេះនិងឈប់សម្រាកពេលល្ងាចដោយមានប្រាក់ឈ្នួលពេញមួយថ្ងៃតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីជាមាតសូមគោរពជំរាបជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងអង្គពិធីជ្រាបថារោងចក្រចំនួន34ដែលជួបជុំគ្នាក្នុងឱកាសនេះមកពីស្រុកអង្គស្នួលចំនួន33ដែលមានកម្មករយោធា1470នាក់និងក្រុងតាខ្មៅ1ដែលមានកម្មករយោធា757នាក់ដែលមានអ្នកវិនិយោគមកពីប្រទេសចិនចំនួន26ខ្មែរ5កូរ៉េ1ជប៉ុន1អាមេរិក1ហើយក្នុងនោះមានរោងចក្រកាត់ដេរសម្ភារបំពាក់ចំនួន9ផលិតស្បែកជើងចំនួន3បោកគក់1បោះពុំលើសម្ភារបំពាក់3ផលិតកេសកាតុង2ផលិតធុងទឹក1ផលិតអំបោះនិងកៅស៊ូ1ផលិតកបោប1ផលិតបារី1ផលិតខ្សែភ្លើង1ផលិតថ្នាំលាប1ផលិតប្រេងរំអិល1ផលិតកូនបាល់1ផលិតគ្រឿងសង្ហារឹម1ដំឡើងម៉ូតូ1ផលិតសម្ភារៈពេទ្យ1ដេប៉ាក់លើសម្ភារបំពាក់1ផលិតផ្លាស្ទិក1ផលិតឆាត់1ផលិតស្លាកសញ្ញាសម្ភារបំពាក់និងស្បែកជើង1និងផលិតគុយទាវ1
ផលិតផលទាំងអស់ត្រូវបាននាំចេញទៅកាន់ទីផ្សារអន្តរជាតិនិងគត់គង់នៅក្នុងប្រទេសមកដល់ពេលនេះខេត្តកណ្ដាលមានរោងចក្រសហគ្រាសគ្រឹះស្ថានចំនួន482មានកម្មករយោជិត 155,360 នាក់ដែលមានប្រាក់ឈ្នួលសរុបប្រមាណ526លានដុល្លារអាមេរិកក្នុងមួយឆ្នាំក្នុងនោះរោងចក្រកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងមាន174កម្មករយោជិត 137,615 នាក់ដែលមានប្រាក់ឈ្នួលសរុបប្រមាណ467លានដុល្លារអាមេរិកក្នុងមួយឆ្នាំសមិទ្ធផលទាំងលើនេះគឺជាជោគជ័យនៃគោលនយោបាយតាក់ទាញវិនិយោគការពង្រីករោងចក្រនៅតាមបណ្ដាខេត្តគោលនយោបាយជាតិស្ដីពីមុខរបរនិងការងារគោលនយោបាយស្ដីពីការអភិវឌ្ឍឧស្សាហកម្មកម្ពុជាគោលនយោបាយស្ដីពីការអប់រំបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមរបស់រាជរដ្ឋាភិបាលខ្ញុំសូមយកឱកាសនេះចំណាយនឹងការកោតសរសើរចំពោះអាជ្ញាធរខេត្តក្រមការងារអ្នកតំណាងរាជដែលកន្លងមកតែតែបានយកចិត្តទុកដាក់ដល់បងប្អូនកម្មករយោជិតនិងនិយោជកនៅក្នុងខេត្តជាពិសេសការចូលរួមអនុវត្តនៅគោលនយោបាយពង្រីករោងចក្រនៅតាមមូលដ្ឋានដើម្បីបង្កើតនឹងការងារនិងមុខរបរបន្ថែមជូនប្រជាជនសម្ដេចតេជោនិងអង្គពិធីជាទីគោរពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីកម្ពុជាបន្តសម្រេចបានសមិទ្ធផលធំធេងក្នុងការពង្រឹងសន្តិភាពស្ថិរភាពកំណើនសេដ្ឋកិច្ចមានជាង 7% រក្សានិងបង្កើតការងារជូនកម្មករយោជិតអត្រាមានការងារធ្វើ 99.3% នៃកម្លាំងពលកម្មសរុបប្រមាណ10លាននាក់ក្នុងនោះសហគ្រាសគ្រឹះស្ថានសេដ្ឋកិច្ចក្នុងប្រព័ន្ធដែលបានចុះបញ្ជីនៅក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានចំនួនសរុប 713,000កាន់ឡើង 8% និងមានកម្មករយោជិតសរុបចំនួន 7,500,000 នាក់កាន់ឡើង 21.11% ដែលក្នុងនោះមានស្ត្រីជាង 800,000 នាក់ប្រៀបធៀបនឹងឆ្នាំ2017ដែលមានប្រាក់ឈ្នួលសរុបប្រមាណ 4,800 លានដុល្លារអាមេរិកក្នុងមួយឆ្នាំហើយក្នុងនោះវិស័យកាត់ដេរសម្លៀកបំពាក់ផលិតស្បែកជើងមានកម្មករយោជិតជាង 840,000 នាក់ដែលមានកម្មករយោជិតសរុបប្រមាណដែលមានប្រាក់ឈ្នួលសរុបប្រមាណ 2,800 លានដុល្លារអាមេរិកក្នុងមួយឆ្នាំសហគ្រាសគ្រឹះស្ថាននៃសេដ្ឋកិច្ចក្រៅប្រព័ន្ធសរុបមានចំនួន 76,000 ដែលមានកម្មករយោជិតចំនួនជាង 2,400,000 នាក់វិស័យកសិកម្មប្រមាណជាង 40,000 នាក់ពលករដែលធ្វើការនៅក្រៅប្រទេសប្រមាណជាង 1,200,000 នាក់និងមន្ត្រីសាធារណៈចំនួនជាង 500,000 នាក់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកំពុងបន្តតាមដានការអនុវត្តអនុសាសន៍10ចំណុចរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដូចតទៅ1គ្រប់រោងចក្រទាំងអស់កំពុងអនុវត្តប្រាក់ឈ្នួលអបបរមាឆ្នាំ2019 182ដុល្លារហើយគិតត្រឹមថ្ងៃ16មករាឆ្នាំ2019មានសក្តានុពលស្ថាន 81% បានបើកប្រាក់ឈ្នួល2សប្តាហ៍ម្ដងជាលើកដំបូងជូនកម្មករយោជិតក្រសួងការងារកំពុងបន្តប្រគល់ភារកិច្ចឲ្យសក្តានុពលស្ថានទាំងអស់អនុវត្តឲ្យបាន 100% 2កម្មករយោជិតទទួលបានការពិនិត្យព្យាបាលជំងឺដោយមិនបាច់បង់ប្រាក់3កម្មករនីទទួលបានប្រាក់ឈ្នួល 120% ស្មើនឹង218ដុល្លារនៃប្រាក់ឈ្នួលអបបរមា182ដុល្លារនិងឈប់សម្រាករយៈពេល3ខែក្នុងពេលសម្រាលកូន4បានបន្តផ្តល់ប្រាក់ឧបត្ថម្ភដល់កម្មករនីក្នុងពេលសម្រាលកូនឆ្នាំ2018កន្លងទៅ
មានកម្មការនីសម្រាប់កូនចំនួន 65,054 នាក់ចំនួនកូន 65,534 នាក់កូនភ្លោះ2ចំនួន940នាក់កូនភ្លោះ3ចំនួន3នាក់ចំនួនកូន15នាក់ដែលបានផ្ដល់ប្រាក់ឧបត្ថម្ភសរុបប្រមាណចំនួន7,600,000 ដុល្លារគិតចាប់តាំងពីថ្ងៃ1មករាដល់ថ្ងៃ19កុម្ភៈឆ្នាំ2019មានកម្មការនីសម្រាប់កូនចំនួន71,800នាក់ចំនួនកូន71,000នាក់ដែលក្នុងនោះកូនភ្លោះ2ចំនួន46នាក់កូន92នាក់ហើយកូនភ្លោះ3ចំនួន1នាក់ចំនួនកូន3នាក់ដែលបានផ្ដល់ប្រាក់ឧបត្ថម្ភសរុបចំនួនជាង1,800,000ដុល្លារអាមេរិក5កម្មករយោជិកបានអនុវត្តកតបនយោជកបានអនុវត្តកតបកិច្ចបង់ប្រាក់ភាគទានរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាព 100% ចំនួនកម្មករយោជិត6រដ្ឋបាលថ្នាក់ក្រមជាតិបានត្រួតពិនិត្យជាប្រចាំថ្លៃឈ្នួលផ្ទះថ្លៃទឹកថ្លៃអគ្គិសនីនៅតាមផ្ទះជួលនិងកំពុងបន្តជំរុញការតបជួបអគ្គិសនីនិងទឹកស្អាតនៅតាមតំបន់ផ្ទះជួលរបស់កម្មករយោជិត7បានរៀបចំច្បាប់ស្តីពីរបបសន្តិសុខសង្គមដើម្បីអនុវត្តផ្នែកសោធននិវត្តសម្រាប់កម្មករយោជិតនិងផ្នែករបបហានិភ័យការងារសម្រាប់មន្ត្រីសាធារណៈនៅឆ្នាំ2019នេះ8ឆ្នាំ2019ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងអនុវត្តច្បាប់ស្តីពីការងារដើម្បីកំណត់ការបើកប្រាក់បំណាច់អតីតភាពជូនកម្មករយោជិត6ខែម្ដង9បន្តសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធបន្តដោះស្រាយបញ្ហាសុវត្ថិភាពក្នុងការដឹកជញ្ជូនការធ្វើដំណើររបស់បងប្អូនកម្មករយោជិតការរៀបចំកែសម្រួលមធ្យោបាយដឹកជញ្ជូននិងការពង្រឹងការអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោក10បន្តពង្រឹងកិច្ចសហការជាមួយប្រទេសជាដៃគូរួមមានថៃម៉ាឡេស៊ីកូរ៉េជប៉ុនហុងកុងសិង្ហបុរីនិងប្រទេសមួយចំនួនទៀតដើម្បីបន្តផ្តល់ឱកាសការងារជូនពលករការពីសិទ្ធនិងផលប្រយោជន៍ពលករដែលកំពុងបម្រើការងារនៅប្រទេសទាំងនោះបង្កលក្ខណៈឲ្យបងប្អូនទទួលបាននៅរបបគាំពារសង្គមទាំងបច្ចុប្បន្ននិងពេលដែលវិលត្រឡប់មកវិញសម្ដេចនាយកនយោបាយរដ្ឋមន្ត្រីនិងអង្គវិធិទាំងមូលជាទីគោរពតាងនាមនយោជកនិងបងប្អូនកម្មករនយោជកយើងខ្ញុំសូមសម្ដែងនូវកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានធ្វើពលកម្មគ្រប់បែបយ៉ាងដើម្បីបុព្វហេតុជាតិនិងប្រជាជនជាស្នូលនៃគណៈបកប្រជាជនកម្ពុជានិងជាអគ្គមគ្គុទ្ទេសក៍ដ៏ឆ្នើមនៃប្រជាជនកម្ពុជាដែលបានដឹកនាំប្រទេសឆ្លងកាត់ដំណាក់កាលដ៏សែនលំបាកនានាប្រកបដោយគតិបណ្ឌិតភាពឈ្លាសវៃភាពអង់អាចសម្រាប់បានជោគជ័យដ៏ត្រចះត្រចង់ជូនជាតិនិងប្រជាជនជារដ្ឋបរោះដែលបានសង្គ្រោះជាតិពីរបបបល្ល័ង្កពុជសាសនាថ្ងៃ7មករា1979សម្រេចបាននៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ1991បង្រួបបង្រួមផ្សះផ្សាជាតិជាស្ថាបនិកនៃនយោបាយឈ្នះឈ្នះទទួលបានជោគជ័យនាថ្ងៃ29ធ្នូឆ្នាំ1998ធ្វើឲ្យទឹកដីទាំងមូលឯកភាពប្រកបដោយសន្តិភាពនិងស្ថិរភាពដែលជាគន្លឹះនៃការអភិវឌ្ឍសម្ដេចតេជោបានដឹកនាំអនុវត្តដោយជោគជ័យនៅកំណែតម្រង់ស៊ីជម្រៅលើគ្រប់វិស័យតាមអភិក្រមទាំង5ឆ្លុះកញ្ចក់មួយទឹក
ដុសអាលជាបាលនិងវះកាត់និងបាវចនា2គឺកែតម្រង់ខាងក្នុងបង្កើនមិត្តខាងក្រៅក្នុងស្មារតីឯករាជ្យប្រកាន់ជាប់គោលការណ៍រក្សាស្ថិរភាពនយោបាយនិងសេដ្ឋកិច្ចលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋឯករាជ្យនិងអធិបតេយ្យជាតិសហប្រណិបត្តិការមកសិទ្ធិស្មារតីជាមួយប្រទេសទាំងអស់គោលនយោបាយសេដ្ឋកិច្ចហ៊ុនសែននិងមិចរបស់សម្ដេចជូបានធ្វើឲ្យកម្ពុជាបដូរពីប្រទេសក្រីក្រមកជាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបហើយកំពុងអភិវឌ្ឍឈានទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងឈានទៅជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050ខ្ញុំបាទសូមគោរពជូនពរបវរមហាប្រសើរសិរីមង្គលវិបុលសុខជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតព្រមទាំងបុត្រាបុត្រីនិងចៅចៅទីស្រឡាញ់សូមទទួលបាននូវសុខភាពល្អបរិបូរណ៍កម្លាំងខ្លាំងក្លាប្រាជ្ញាឆ្លៀវវៃដើម្បីដឹកនាំប្រទេសជាតិឈានទៅភាពរុងរឿងឆាប់រហ័សសូមគោរពជូនពរឯកឧត្តមលោកជំទាវលោកអង្ញាលោកលោកស្រីបងប្អូនកម្មករយោជិកទាំងអស់សូមប្រកបដោយពុទ្ធពរនិងពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិភោគៈកំបីគ្លៀងគ្រាឡើយតាមនាមអង្គវិធីទាំងមូលខ្ញុំបាទសូមអនុញ្ញាតគោរពអញ្ជើញសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាផ្ដល់បតិសម្ដេចសម្ណាននិងអនុសាសន៍ដល់ខ្ពង់ខ្ពស់ទៅកាន់អង្គវិធីសូមគោរពអញ្ជើញបាទសុខសប្បាយទេបងប្អូនឥឡូវមុននឹងចាប់ផ្ដើមគួរតែសួរសំណួរពីរបីសិនសំណួរទី1តើគួរគួរជាកម្មករកម្មការនីដែលបានបើកប្រាក់ខែតើប្រាក់បៀវត្ស15ថ្ងៃម្ដងពីរសប្ដាហ៍ម្ដងនោះតើមានប្រមាណអ្នកនៅក្នុងចំណោមហ្នឹងសូមលើកដៃមើលដូចនេះឥឡូវគឺភាកច្រើនហើយឥឡូវដាក់ចុះហើយអ្នកដែលមិនតាន់បានបើកមានប្រមាណរោងចក្រដែលមិនតាន់បានបើកដែលអត់តាន់នេះជាការសង្កេតការពិនិត្យមួយដែលខ្ញុំគិតថាវាជាផលប្រយោជន៍ដើម្បីផ្ទៀងផ្ទាត់ជាមួយរបាយការណ៍របស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈតែបានរៀបការតាក់ទងជាមួយនឹង 83% នៃចំនួនរោងចក្រដែលបានបើកវិវត្តឲ្យខ្ពស់ខ្ពស់រួចហើយតែសូមថ្លែងនៅការកត់សាលសំណួរទី2ចង់សួរថាតើមានអ្នកណាខ្លះដែលបាត់ឈើព្រោះឃុំនេះជាឃុំឆក់ឈើនាងមកគុំឆក់ឈើនាងគឺខ្ញុំចេះតែស្រាវជ្រាវរឿងហ្នឹងប៉ុន្តែប្រហែលជាបណ្ឌិតត្រាប់ស្ដាប់ត្រូវទទួលបរិយាកិច្ចដើម្បីនឹងធ្វើការស្រាវជ្រាវថាហេតុអ្វីបានជានៅកន្លែងនេះដាក់ឈ្មោះគុំឆក់ឈើនាងពាក្យថាឆក់ឈើនាងមានន័យថានាងហ្នឹងកំពុងតកាន់ឈើហើយមានគេមកឆក់ឬក៏ទៅវិញណាបណ្ឌិតយ៉ាងម៉េចក៏យើងបណ្ដឹងអញ្ចឹងប្រហែលជាប៉ុន្តែចាស់ស្រុកចាស់ភូមិនៅកន្លែងហ្នឹងប្រហែលជាអាចដឹងដោយសារវប្បធម៌ដាក់ឈ្មោះ
នៅក្នុងប្រទេសរបស់យើងវាងាយណាស់កន្លែងខ្លះគេហៅថាអ្នកតាអាចឆ្កែតែសាតាកន្លែងនេះឆ្កែប្រទេសជូតែឆ្កែប្រទេសជូទៅមនុស្សធ្វើមកអាចឆ្កែទេដំបូងនោះអញ្ចឹងគឺជាតកាច់មេឈើយុទ្ធនាដាក់យូរយូរទៅទៅទៀតតាអាចឆ្កែដែរចឹងជួបកើតរឿងបពធដាក់ឈ្មោះអដោយខេត្តកំពង់ស្ពឺចឹងគេមានតំណាងរបស់គេហើយបើយកទៅលើការប្រវត្តិគេមានកំពង់នឹងគេមានដើមស្ពឺនៅហ្នឹងកំពង់ទឹកមានដើមស្ពឺបានគេហៅខេត្តកំពង់ស្ពឺដោយខេត្តកំពង់ចាមហ្នឹងគេគឺខេត្តគឺកន្លែងកំពង់រងចាមថាយូរយូរទៅជាកំពង់ចាមអានឹងវប្បធម៌ដាក់ឈ្មោះប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំមិនហ៊ានអាអាងទេគ្រាន់តែនិយាយថាឆក់ឈឺនាងអញ្ចឹងនាងណាខ្លះដែលបាត់ឈឺព្រោះឈឺនឹងត្រូវបានគេឆក់ដែរប៉ុន្តែឆក់ឬឆក់ណានៅចំណុចនឹងទៀតប៉ុន្តែក្នុងទសេនេះគឺដាក់ឆក់ហាប៉ុន្តែអ្នកនៅទសេដាក់ឆក់ឆក់ណាទីតាំងនេះគេហៅឆក់ឈឺនៀមណាឆក់ឲ្យឆក់ហាឆក់ប៉ណ្ណទៅសេអខ្ញុំគឺឆក់បណ្ដែអានេះតើអ្នកស្រាវជ្រាវបានគេដែរគេអាចដឹងឥឡូវសំទួរមួយទៀតណាអ្នកដែលត្រៀមចូលរោងការនៅពេលកមុកនេះមានប្រមាណទៅទាំងស្រីទាំងប្រុសសុំលើកដៃមើលបាទមិនសូវសម្បូរទេប៉ុន្តែឥឡូវសួរផ្ទុយចេះវិញអ្នកដែលបានការហើយកាលពីចាប់ផ្ដើមតាំងពីចេញភាសាឆ្នាំទៅរហូតដល់ឥឡូវមានប្រមាណហើយលើកដៃមើលអរគុណណានេះគ្រាន់តែជាការចាប់ផ្ដើមនៃការដែលយើងបានជួបគ្នាហើយថ្ងៃនេះពូមកកាន់ទីនេះជាមួយនឹងការសងបំណុលចុងក្រោយនៅក្នុងជុំទី1សម្រាប់ខេត្តកណ្ដាលរបស់យើងនេះដែលមានចំនួនជាបន្តបន្ទាប់តាំងពីចុងឆ្នាំ2017ពេញមួយឆ្នាំ2018និងមកដល់ឆ្នាំដើមឆ្នាំ2019ទើបជុំទី1នេះត្រូវបានបញ្ចប់បើនិយាយពីជុំទី1ត្រូវបានបញ្ចប់វាច្បាស់ណាស់ថាវានឹងមានជុំទី2ជាបន្តទៀតដោយដែលខ្ញុំបាននិយាយកាលពីពេលមុនហើយសូមអធិស្ឋានចំពោះគួយគួយជាកម្មកកម្មការនេះទាំងឡាយដែលថ្ងៃនេះពូទៅនឹងមានឱកាសបានជួបគួយគួយនៅក្នុងខេត្តចុងក្រោយនៅក្នុងខេត្តកណ្ដាលចាត់ទុកថាជាកូនពៅក៏ប៉ុន្តែនេះជាការរងចាំមួយទន្ទឹងរងចាំពីសំណាក់គួយគួយហើយពូក៏ទន្ទឹងរងចាំថានឹងបានជួបគួយគួយដែរប៉ុន្តែដោយដែលគួយគួយបានដឹងស្រាប់ហើយការងាររបស់ពូមិនមែនគ្រាន់តែវិស័យមួយទេគឺ
ាំងនយោបាយក្នុងប្រទេសនិងក្រៅប្រទេសនិងគ្រប់ទិដ្ឋភាពទាំងអស់ពាក់ព័ន្ធនឹងទួលនាទីរបស់នាយករដ្ឋមន្ត្រីប៉ុន្តែដោយតែធ្លាប់បាននិយាយហើយថាមកយឺតប្រសើរជាងមិនបានមកជួបយឺតប្រសើរជាងមិនបានជួបថ្ងៃនេះយ៉ាងណាក៏យើងបានជួបគ្នាជាមួយនឹងពេលវេលាសំស្របមួយហើយថ្ងៃនេះខ្ញុំក៏សូមអរគុណចំពោះម្ចាស់លោកវង្សេដែលជាប្រធានក្រុមហ៊ុនដែលផ្ដល់ទៅទីតាំងនេះចំនួន3លើកគ្រួយមកហើយចំនួន3លើក3លើក3លើកឬ4លើកកន្លែងនេះ3លើកគ្រួយមកហើយសម្រាប់ការជួបជុំហើយថ្ងៃនេះគឺលោកវង្សេវ៉ាងសេងនិងលោកលីជឿនជុនក៏នឹងចូលរួមវិភាគទានសម្រាប់មូលទ្ធិគុណធបុផាដែលកាលពីថ្ងៃទី4ខែកក្កដាឆ្នាំ2018នោះបានចូលចំនួន50000ដុល្លាររួចមកហើយថ្ងៃនេះគឺអ្នកទាំងពីរបានចូលរួមជាមួយនឹងមូលនិធិនេះជាថ្មីម្ដងទៀតក្នុងម្នាក់10000ដុល្លារសហរដ្ឋអាមេរិកសូមអបអរសាទរនេះហើយជាសិល្បៈចែករំលែកដែលនៅទីនេះគឺបានចូលរួមវិភាគទានសម្រាប់មូលនិធិគុណធបុផាបម្រើឲ្យការពិនិត្យព្យាបាលជំងឺរបស់កុមារកម្ពុជាហើយដែលកិច្ចការងារនេះបាទទោះបីជាលោកបណ្ឌិតរិទ្ធិធ្នាគាត់លាចាកលោកនេះទៅក៏ដោយចុះក៏ប៉ុន្តែមន្ទីរពេទ្យគុណធបុផាមិនត្រូវបានស្លាប់នោះទេនៅតែបន្តដំណើរការជាមួយនឹងកិច្ចខិតខំប្រឹងប្រែងផ្ដល់ថែវិការពីសំណាក់រាជរដ្ឋាភិបាលផងពីសំណាក់ការបង្កើតមូលនិធិដែលមានការចូលរួមពីសប្បុរសជនដើម្បីឲ្យមន្ទីរពេទ្យនេះបន្តដំណើរការតទៅទៀតហើយខ្ញុំសូមអរគុណចំពោះម្ចាស់ក្រុមហ៊ុនទាំងអស់ម្ចាស់រោងចក្រទាំងអស់ទាំង34រោងចក្រដែលបានផ្ដល់ការអនុញ្ញាតឲ្យគួយគួយជាកម្មកកម្មការនេះបានមកជួបខ្ញុំនៅក្នុងព្រឹកនេះហើយនឹងផ្ដល់ការឈប់សម្រាកឲ្យគួយគួយនៅពេលល្ងាចនេះអមាញ់មាញ់ពូធ្វើដំណើរពីខាងណេះមកបានសួរគួយគួយថាមកតាំងពីយប់ពិតហើយក្មួយក៏ត្រូវក្រោកទឹកប្រយុទ្ធហើយពូក៏ភ្ញាក់ពីក្បែរភ្លឺដែរដើម្បីឲ្យមកតាន់ពេលនេះប្រសិនបើពូទទួលទានដំណេករហូតមកដល់ម៉ោង6កន្លះប្រហែលជាពូមិនអាចមកតាន់ពេលទេប៉ុន្តែពូត្រូវខិតខំធ្វើយ៉ាងម៉េចដើម្បីឲ្យកុំឲ្យខ្វួយខ្វួយរងចាំរយៈពេលយូរខ្ញុំក៏សូមយកឱកាសនេះថ្លែងនូវការកោតសរសើរចំពោះក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏ដូចជាអាជ្ញាធរគ្រប់លំដាប់ថ្នាក់នៅក្នុងខេត្តកណ្ដាលរបស់យើងនេះដែលបានរៀបចំសហការរៀបចំនិងផ្នែកពាក់ព័ន្ធនានាដែលបានសហការរៀបចំនៅការជួបជុំកម្មករនៅក្នុងក្របខ័ណ្ឌនៃខេត្តកណ្ដាលរបស់យើងនេះរហូតដល់ប្រមាណ100000នាក់ឯណោះតែយើងអណែ
150,000 នាក់ដែលយើងបានជួបគ្នាក្នុងរយៈពេលកន្លងទៅនេះហើយនេះជាកិច្ចខិតខំមួយដែលយើងបានរួមគ្នាដើម្បីធ្វើឲ្យជោគជ័យនេះកើតឡើងមិនត្រឹមតែខេត្តកណ្ដាលមួយទេទាំងនៅទីក្រុងភ្នំពេញទាំងនៅបណ្ដាខេត្តនានាដែលមានរោងចក្រសហគ្រាសហើយដែលខ្ញុំបានធ្វើដំណើរទៅដល់ជួបជុំរួចមកហើយនោះសិតតែបានរៀបចំបានយ៉ាងល្អដែលធ្វើឲ្យមានជំនួបកើតឡើងដើម្បីស្វែងយល់នៅបញ្ហាប្រឈមនិងស្វែងរកនៅដំណោះស្រាយសម្រាប់ក្មួយក្មួយទាំងអស់ពូពុទ្ធជាមានការសប្បាយរីករាយជាមួយនឹងអ្វីដែលបាននឹងកំពុងកើតក្នុងនោះនៅពេលចាប់ផ្ដើមនៃការដំណើរចុះសួរសុខទុក្ខជាមួយកម្មកតកម្មការនេះរបស់យើងពេលនោះវាវត្តកម្មកតកម្មការនេះរបស់យើងមាន$150សហរដ្ឋអាមេរិកអញ្ចឹង2017 $150អាប់អារ៉ាប់ត្រីនឹងវាងាកទៅដល់និយាយឯងកំពុងទៅសួរវាហើយវាងាកទៅដល់និយាយអាហ្នឹងថ្ងៃក្រោយឲ្យវាប្រយ័ត្នតិចខ្ញុំសួរតា2017អាហ្នឹង150ហ៎153ហ្នឹង2018 170ហ៎ហើយមិនងាយកន្លែងទៀតណាបាទនេះនេះយើងមានតែយើងទេតែឆ្លោយបាទណាដាក់ឆ្លៃបាទពេលនោះ153បតបទៅឆ្នាំ2017ឡើង170យ៉ា170ឥឡូវនេះគឺយើងបានហានិវត្តគឺ$182សហរដ្ឋអាមេរិកដែលជាកំណើនមួយនៃប្រាក់ចំណូលសម្រាប់គួយគួយជាកម្មកកម្មការនេះរបស់យើងតើនេះបានមកពីអ្វីទៅបានមកពីការខិតខំទាំងអស់គ្នារបស់យើងដែលចំណុចនេះផ្ដល់ឱកាសឲ្យក្មួយក្មួយជាកម្មកកម្មការនេះរបស់យើងបានទទួលការងារធ្វើផងនិងមានកំណើនប្រាក់ចំណូលជាប្រចាំផងដែរប៉ុន្តែរាជរដ្ឋាភិបាលមិនមែនគ្រាន់តែផ្ដោតការយកចិត្តទុកដាក់តែមួយមុខទៅលើបញ្ហាកំណើនវិវត្តរបស់កម្មកតកម្មការនេះប៉ុណ្ណោះទេអ្វីដែលជាសក្តីត្រូវការធំជាងនេះរាជរដ្ឋាភិបាលត្រូវខិតខំរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចទប់ស្កាត់អតិផរណាដើម្បីរក្សាកម្លាំងទិញរបស់ប្រាក់ដែលបានផ្ដល់នៅការដំឡើងវាវត្តស្ពីសម្រាប់កម្មកកម្មការនេះក៏ដូចជាមន្ត្រីរាជការនិងកងកម្លាំងប្រវត្តិរបស់យើងយើងខិតខំរក្សាធ្វើយ៉ាងណាកុំឲ្យតម្លៃទំនិញនៅលើទីផ្សារឡើងទៅលើសពីអ្វីដែលប្រាក់វាវត្តបានកើនបើសិនជាប្រាក់វាវត្តកើនតម្លៃទំនិញក៏បកើនឡើងទៅជាមួយនោះគឺมันមានន័យថាយើងបានបង្កើតវិវត្តឲ្យមន្ត្រីរាជការកងកម្លាំងប្រវត្តិ
និងកម្មកតាកម្មការនីរបស់យើងទីដូច្នេះបានជាមានការប្រុងប្រយ័ត្នខ្លាំងណាស់ជាមួយនឹងការយកចិត្តទុកដាក់ទៅលើស្ថិរភាពខាងនយោបាយរាជរដ្ឋាភិបាលក៏ត្រូវតែខិតខំដើម្បីរក្សានៅស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចទប់ស្កាត់អតិផរណាដើម្បីធានាកម្លាំងទិញនៃប្រាក់ដែលបានត្រូវបានបង្កើតបានបង្កើតឧទាហរណ៍ថាអាវមួយធ្លាប់ទិញ5,000រៀលគឺធ្វើយ៉ាងណារក្សាតម្លៃអាវនោះគឺត្រឹមតែ5,000រៀលតដែរអញ្ចឹងប្រាក់ដែលយើងទទួលបាននៅការដំឡើងទាំងក្នុងវិស័យរដ្ឋនិងវិស័យឯកជនគឺនឹងទទួលបានពីដើមដូចថាប្រាក់ដែលយើងទិញយកទៅទិញគឺទិញបានហើយពីគឺនៅពេលដែលយើងកើនបានប្រាក់យើងអាចយកទៅទិញបានហើយ3នោះហើយជាកិច្ចខិតខំប្រឹងប្រែងរួមមិនមែនគ្រាន់តែជាបញ្ហាដាច់ដោយឡែកណាមួយទេចំណុចនេះគឺជាចំណុចដែលយើងបានទទួលជោគជ័យប៉ុន្តែឥឡូវនេះពូកំពុងតែគិតថាធម្មតាតម្លៃប្រាក់រៀលរបស់យើងគឺឡើងថ្លៃដែលមកដល់ពេលនេះអត្រាប្រូប្រាក់នៅតែត្រឹម4,000ប្រមាណទេក្នុងនោះប្រមាណ4,025គឺធៀបជាមួយនឹងប្រាក់គោលរបស់យើងដែលថាអត្រាប្រូប្រាក់គឺ5,050ក្នុង1ដុល្លារប៉ុន្តែជាធម្មតាមានតែមួយខែទេដែលប្រាក់រៀលរបស់យើងចុះថ្លៃមួយខែឬពីរខែគឺនៅក្នុងខែ8ឬខែ9ប្រាក់រៀលរបស់យើងឡើងទៅផុតពី4,050 4,000ទៅដល់4,090ប៉ុន្តែបន្តពីនោះប្រាក់រៀលរបស់យើងច្រើនតែនៅក្រោម4,050ដូច្នេះក្មួយក្មួយជាកម្មករកម្មការនេះប្រមាណជាមួយលានអ្នកទទួលប្រាក់បៀវត្សជាប្រាក់ដុល្លារអញ្ចឹងបើសិនជាអត្រាប្រូប្រាក់មានចំនួនច្រើនជាងមានអត្រាប្រូប្រាក់វាធ្លាក់ចុះវាពេលដែលក្មួយក្មួយទៅទិញទៅដូរយកប្រាក់រៀលនឹងបានចំនួនតិចជាងដូច្នេះធនាគារជាតិក៏មានភារកិច្ចដើម្បីអន្តរាគមន៍ចូលទីផ្សារដើម្បីរក្សាលំនឹងកុំឲ្យធ្លាក់ពេកនិងកុំឲ្យឡើងពេកឡើងថ្លៃជ្រុលដែលប្រាក់របស់យើងនៅក្នុងប្រទេសរបស់យើងគឺប្រាក់រៀលរបស់យើងគឺមានតម្លៃមានតម្លៃនៅក្នុងហើយរហូតដល់ចូលឆ្នាំខ្មែរជួនកាលរហូតដល់ចូលឆ្នាំខ្មែរអត្រាប្រូប្រាក់ហាចិត្តមកគៀនឹងចិត្ត4,000អានឹងគឺជាតម្លៃប្រាក់រៀលរបស់យើងដែលក្នុងនោះដែលធនាគារជាតិត្រូវយកចិត្តទុកដាក់ធ្វើអន្តរាគមន៍ដើម្បីឥឡូវនេះគឺជាពេលវេលាដែល
ធនាគារជាតិត្រូវយកចំណេញតាមរបៀបបញ្ចេញប្រាក់រៀលទៅទិញប្រាក់ដុល្លារយកមកទុកអាហ្នឹងជារបៀបធនាគាររកស៊ីបញ្ចេញប្រុសទៅប្រាក់រៀលនៅលើទីផ្សារអាចនឹងខ្វះបានជាវាឡើងបានជាប្រាក់ឡើងអញ្ចឹងទៅបុកប្រាក់រៀលដើម្បីប្រមូលដុល្លារយកមកទុកដល់ទៅពេលប្រាក់រៀលវាចុះថ្លៃបញ្ចេញប្រាក់ដុល្លារយកទាញយកប្រាក់រៀលយកមកទុកវិញអាហ្នឹងគឺក្រន្តជាការរំលឹកហើយនេះគឺជាមធ្យោបាយរបស់រដ្ឋដែលយើងអាចធ្វើបែបនោះប៉ុន្តែយើងមិនអាចបញ្ជាទីផ្សារបានទេអត្រាពោប្រាក់ឡើងចុះទៅតាមចំណុចទៅតាមវិធីតាមអាដៃក្រមទីផ្សារកាត់សក្រីកាត់សក្រីក៏ប៉ុន្តែចំណែកណាមួយនោះរដ្ឋក៏អាចនឹងចូលរួមចំណែកដើម្បីអន្តរាគមន៍ទៅលើទីផ្សារបានដែរឧទាហរណ៍ថ្លៃសាំងបច្ចុប្បន្ននេះរដ្ឋខាងភាគីរដ្ឋត្រូវជួយចេញ2សេនភាគីឯកជនត្រូវជួយចេញ2សេនដើម្បីកាត់បន្ថយតម្លៃកាត់បន្ថយតម្លៃប្រាក់រៀលអណែតម្លៃប្រព្រេងសាំងសម្រាប់ឲ្យប្រជាពលរដ្ឋរបស់យើងមានប្រាក់តែតែមានលទ្ធភាពទិញប្រេងយកទៅប្រើប្រាស់ប៉ុន្តែខ្ញុំសូមជម្រាបប្រេងនៅស្រុកខ្មែរឥឡូវថ្ងៃនេះប្រេងអត្រាប្រេងតម្លៃប្រេងប្រមាណខ្ញុំមកតាមផ្លូវអត់បានមើលអាគេដាក់ព្រោះឥឡូវទៅមើលអានេះព័ត៌មាននៃឆ្នាហើយម្យ៉ាងទៀតអាឡានខ្ញុំជិះនោះវាមិនសូវគេហៅថាមិនសូវខ្ពស់ថ្ងៃនេះសាំងប្រេងសាំងប្រមាណមើលអស់លោកជួយប្រាប់បន្តិចមើលពួកហ្នឹងអាងនៅតកុងឡានទៅចាក់ណាមើលយ៉ាទៅជាអត់ដឹងទេ3,300ធម្មតា3,350ហើយមកសុទ្ធ3,400អញ្ចឹងមកសុទ្ធថ្លៃជាងឥឡូវមកសុទ្ធឡើងជាងថ្លៃជាង3,400ថ្លៃជាង50មីលីលីត្រ50រៀលអញកាលពីមុនប្រមាណឆ្នាំមុននោះសាំងថ្លៃជាងបសុទ្ធថោកជាងអញ្ចឹងឥឡូវប្រហែលជាប្រជាពលរដ្ឋរបស់យើងគាត់នាំអាឡានបសុទ្ធនឹងចូលច្រើនជាងទៅជិះចេះតើប៉ុន្តែគួយគួយទៅចាំគួយគួយប្រើប្រាស់ឥឡូវថាសាំង3,300 350ថា3,400ចុះអញ្ចឹងចុះ3,400ទេគឺប្រជាពលរដ្ឋកម្ពុជាគិតថាថ្លៃណាស់គិតថាថ្លៃណាស់ប៉ុន្តែពូសូមជម្រាបជូនអំពីបញ្ហាមួយដែលឥឡូវនេះនៅប្រទេសបារាំងមិនទាន់បានបញ្ចប់នៅបញ្ហានៅឡើយទេដោយសារអីតម្លៃប្រេងសាំងនោះវាថ្លៃទៅហើយរដ្ឋាភិបាលរបស់ប្រធាននាយកប្រិយម៉ាក្រុងក៏ក្រងដំឡើងពួនទៅលើប្រេងថែមទៀតតើប្រេងនៅប្រទេសបារាំងថ្លៃប៉ុណ្ណាមុនពេលមានវិបត្តិពេលនោះដូចជាម៉ាលីតមកមើលអ្នកនៅស្រុកបារាំងឆ្លើយឲ្យខ្ញុំបន្តិចមើលបាទ1.3ម៉ារោ
30ហើយបើគិតជាប្រាក់រៀលប្រហែលទៅបាទមិនបានតែ5000បាទ503បាទ503វាស្មើនឹង1ដុល្លារកន្លះ6000នៅប្រទេសបារាំងសាំង6000រៀលក្មួយ6000ប្រជាពលរដ្ឋកម្ពុជាត្រូវយល់នៅប្រទេសដែលមានប្រាក់ខែខ្ពស់អាពន្ធនឹងក៏វាខ្ពស់ទៅជាមួយដែរនៅយើងនេះដើម្បីឲ្យប្រេងមកនៅ3350រដ្ឋត្រូវជួយចេញ2សេនឯកជនត្រូវជួយចេញ2សេនដើម្បីទប់កុំឲ្យតម្លៃប្រើប្រាស់ដែលបានមកពីប្រាក់ចំណូលនៃការបង្កើនវិវត្តនឹងការបកការវិវត្តនៅក្នុងចំណោមមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធក៏ដូចជាកម្មករកម្មការនីរបស់យើងនិងកសិកររបស់យើងអ្នកដែលប្រើប្រាស់ប្រេងនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះស្ទើរតែគ្រប់ផ្ទះទៅហើយស្ទើរតែគ្រប់ផ្ទះប្រើប្រាស់ប្រេងយើងចំណុចនេះប្រទេសខ្លះអ្នកខ្លះនិយាយពីបញ្ហាប្រទេសរបស់គេនោះប្រទេសនេះប្រទេសនោះប្រាក់ខែខ្ពស់ណាស់ប៉ុន្តែសុំយល់ប្រាក់ខែខ្ពស់ទំនិញរបស់គេក៏ខ្ពស់ដែរអញ្ចឹងទេបើកមកគឺស៊ីចុះឡើងចុះឡើងមកគ្រប់ដូចគ្នាមកគ្រប់ដូចគ្នាសល់តិចតួចដូចគ្នាសល់តិចតួចដូចគ្នាចំណុចនេះយើងត្រូវយល់ហើយប្រទេសរបស់យើងឈានឡើងបន្តិចម្ដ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 ងប្រាក់ចំណូលដែលបានមកនៅក្នុងខេត្តកណ្ដាលរបស់យើងនេះគឺពីនិតទៅលើតួលេខនេះជាតួលេខដែលយើងចាត់ទុកថាជាជោគជ័យនៃការពង្រីករោងចក្រទៅតាមបណ្ដាខេត្តដែលមិនមែនគ្រាន់តែជាទីក្រុងព្រំពេញទេហើយឆ្នាំនេះជាខួបលើកទី20នៃការតម្រង់ទិសនៃការតម្រង់ទិសដើម្បីឲ្យកុំឲ្យមានការវិនិយោគកកកុញជាមួយនឹងទីក្រុងព្រំពេញតែមួយដូច្នេះបានជាយើងខិតខំកសាងនៅហេដ្ឋារចនាសម្ព័ន្ធចាំបាច់ដើម្បីបម្រើឲ្យការវិនិយោគនៅតាមទីកន្លែងតាមខេត្តនានាដែលអាចធ្វើទៅរួចចឹងយើងពិនិត្យមើលតាមផ្លូវជាតិលេខ4តភ្ជាប់ពីទីក្រុងភ្នំពេញរហូតទៅដល់ក្រុងព្រះសីហនុពោពេញទៅដោយរោងចក្រសហគ្រាសនៅតាមបណ្ដោយរោងចក្រនេះដែលខ្ញុំហៅថាជាច្រកនៃកំណើនសេដ្ឋកិច្ចតភ្ជាប់ពីពលសេដ្ឋកិច្ចទីក្រុងភ្នំពេញទៅកាន់ពលសេដ្ឋកិច្ចនៃក្រុងព្រះសីហនុតាមបណ្ដោយផ្លូវជាតិលេខ4គឺពោពេញដោយរោងចក្រមិនក្រាន់តែប៉ុណ្ណោះតាមបណ្ដោយផ្លូវជាតិលេខ3និងផ្លូវជាតិលេខ2របស់យើងដែលឆ្លងកាត់ខេត្តកំពង់ស្ពឺខេត្តកដាលខេត្តកំពង់ស្ពឺខេត្តកពតខេត្តតាកែវសុទ្ធតែមានរោងចក្រតាំងនៅនេះ
យើងមិនតាន់និយាយដល់ខេត្តដទៃទៀតដែលមានរោងចក្រនោះគឺជាការដោះស្រាយបញ្ហាការងារសម្រាប់ប្រជាពលរដ្ឋរបស់យើងកូនកូនក្មួយក្មួយជាកម្មករជាកូនប្រជាពលរដ្ឋដែលនឹងដុតដែលនឹងមានការងារធ្វើនៅក្បែរផ្ទះរបស់ខ្លួនចំណុចនេះមិនមែនជាចំណុចខ្វះគោលដៅនោះទេតែនេះជាចក្ខុវិស័យរយៈពេល20ឆ្នាំរួចមកហើយដែលយើងអាចចាត់ទុកថាមួយផ្នែកជាគោលនយោបាយទាក់ទាញអ្នកវិនិយោគមកកាន់ប្រទេសកម្ពុជាដែលមុននេះសូន្យអ្នកវិនិយោគឥឡូវមានរាប់ពាន់អ្នកវិនិយោគរាប់ពាន់ក្រុមហ៊ុនដែលមកពីក្រៅប្រទេសដែលមកពីក្រៅប្រទេសចូលមកវិនិយោគនៅក្នុងប្រទេសរបស់យើងយើងក៏មានជោគជ័យនៅក្នុងការពង្រីករោងចក្រទៅតាមមូលដ្ឋានដែលការពីទស្សវត្ស80ទស្សវត្ស90នៅក្នុងចាប់ផ្ដើមចូលដើមសាសវត្សនៅឆ្នាំ2000ក្រោយឆ្នាំ2000ជាមួយនោះពេលនោះយើងក៏ពុកពង្រាយសាលារៀនទៅកាន់ទីជនបទដើម្បីបណ្ដុះបណ្ដាលក្មួយក្មួយដែលពេលនោះក្មួយក្មួយនៅក្មេងក្មេងក្មួយក្មួយបានទទួលការរៀនសូត្រនៅតាមសាលាដែលនោះរាជរដ្ឋរដ្ឋាភិបាលពីចំនួននោះបានជំរុញសាលាដែលកាលពីដើមគឺសាលាយើងមានតិចតួចណាស់ព្រោះប្រទេសរបស់យើងបានឯករាជ្យមកប្រការណាព្រះបិតាជាតិរបស់យើងព្រះអង្គបានខិតខំជំរុញក្នុងវិស័យអប់រំខ្លាំងណាស់ក៏ប៉ុន្តែការឆ្លើយតបវាមិនមែនលឿនដូចព្រួយនោះទេទៅបន្តិចម្ដងបន្តិចម្ដងពូត្រូវធ្វើចំណាស់ស្រុកតាំងពីអាយុ13ឆ្នាំដើម្បីមកសិក្សានៅទីក្រុងភ្នំពេញប៉ុន្តែឥឡូវនេះក្មួយក្មួយចៅកូនកូនចៅចៅដែលយុវជាកុមារនិងជាយុវជនมันមានការចាំបាច់ដើម្បីធ្វើចំណាក់ស្រុកមកឆ្ងាយទេដោយសារយើងមានទាំងបឋមសិក្សាយើងមានអនុវិទ្យាល័យដែលពូហៅថាអនុវិទ្យាល័យមួយឃុំអនុវិទ្យាល័យមួយយ៉ាងតិចមួយឃុំស្រុកមានវិទ្យាល័យច្រើនពាក្យថាច្រើនគឺឥឡូវនេះមានស្រុកមួយដូចជាស្រុកត្រាំកក់របស់ខេត្តតកែវដែលឯកឧត្តមច័ន្ទសរុនទៅកាត់នៅកន្លែងនោះមាន8វិទ្យាល័យឯនោះ8វិទ្យាល័យដែលបុតនេះមកខេត្តមានវិទ្យាល័យត្រឹមតែមួយឥឡូវនេះវិទ្យាល័យមានរាប់សិបក្នុងមួយខេត្ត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 គួរគួរសិក្សាបានទទួលការអប់រំអត្រាអ្នកបញ្ជាអសរឬអ្នកផ្លេចអសរគឺបានកាត់បន្ថយយ៉ាងខ្លាំងយ៉ាងខ្លាំងហើយបង្កើននៅចំណេះដឹងតាមរយៈចំណេះដឹងនោះហើយដែលគួរគួរមានឱកាសដើម្បីចាប់យកជំនាញ
មកធ្វើការនៅតាមរោងចក្រសហគ្រាសនេះមិនមែនជារឿងចៃដន្យទេយើងដាក់ចេញគោលដៅតាមដំណាក់កាលមួយមួយហើយក្មួយក្មួយបានឃើញពូនៅពេលនេះក្នុងរយៈ3ឆ្នាំនិយាយចាត់ទុកថា3ឆ្នាំចុងក្រោយនេះពូបានធ្វើសកម្មភាពចូលជ្រៅជាមួយនឹងកម្មករបន្ទាប់ពីការចូលជ្រៅជាមួយនឹងកសិករអស់រយៈកាលប្រមាណជា30ឆ្នាំជាង30ឆ្នាំដែលចូលជ្រៅជាមួយកសិករចាប់ប្រើរបស់យើងការចាប់ប្រើរបស់យើងប្រហែលជាគួយគួយអាចចោតចេញជាសមូថាហេតុអ្វីបានទឹបនៅឆ្នាំ2017លោកហ៊ុនសែនទឹបនឹងចាប់ប្រើជាមួយនឹងការជួបជុំជាមួយកម្មករមួយអាការងារអ្វីក៏ដោយសិតតែមានជំហានរបស់នឹងទៅតាមអតិភិបរបស់វាសម័យក្រោយរំដោះរបស់យើងកិច្ចការពេលនោះត្រូវទប់ស្កាត់ការវិលត្រឡប់នៃរបបប្រល័យពូជសាសន៍ប៉ុលពតមកខាងទៀតត្រូវស្ដារឡើងវិញនៅជីវភាពរបស់ប្រជាពលរដ្ឋដោយយកវិស័យកសិកម្មធ្វើជាវិស័យស្នូលគឺជាវិស័យស្រុងដូច្នេះគួយគួយពិតជាបានឃើញពូនៅតាមតំបន់ពាក់ឯកសណ្ឋានយោធាធ្វើដំណើរទៅកាន់តំបន់ដែលមានសង្គ្រាមដើម្បីដោះស្រាយនៅបញ្ហារបស់កងទ័ពនិងប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារតែសង្គ្រាមនោះគួយគួយបានឃើញរូបភាពពូបានចុះទៅជួយទៅតាមទីកន្លែងនៃការដកស៊ូហើយធ្វើវេទិកាសាធារណៈជាមួយសំបីទៅនៅក្នុងស្រុកអង្គស្រួលក៏មានរូបភាពដែលខ្ញុំចុះមកស្ទូងហើយបើកអាដៃគោយន់ទាញអាគោយន់នោះវាទាញខ្ញុំចុះយើងទៅចម្បាច់អាហ្គាវាបន្តតើមកយើងមិនអ្នកជំនាញខាងអាដៃបើកគោយន់ទេណាអង្គស្រួលរបស់យើងនេះសម្រាប់មកជុំនឹងអង្គស្រួលហើយអង្គស្រួលរបស់យើងនេះទៅមកខាងកណ្ដោផ្លូវណែគោកព្រិចលំហាច់ហាច់នឹងចប់តែណៅសិនពេលហ្នឹងអាហ្នឹងយើងធ្វើបន្លាយទាញបន្លាយឲ្យពីអាលាំងជ្រៃហ្នឹងអាខាងនេះក៏ទាញបន្លាយពីអាលាំងជ្រៃអាលាំងជ្រៃជើងនិងអាលាំងជ្រៃត្បូងណាពូស្កល់ពូមិនសាពូទៅដាក់ម៉ាស៊ីនបូមទឹកនៅកន្លែងណាហើយពិភាក្សាជាមួយអាដាមលឹមទៀតហៅធ្វើយ៉ាងម៉េចតាំងពីនៅចំណន់ប្រើអង្គពលកម្មនោះពូនៅចាំបានពូមកកាប់ដីឆ្នាំ2002ហើយមកធ្វើបលាយទឹកយើងក្រៅពីអាបលាយមេយើងធ្វើដោយគ្រឿងចាក់ប៉ិនបលាយរងយើងធ្វើដោយអង្គពលកម្មដោយពេលនោះយើងខ្វះទាំងកដល់ឆ្នាំ2002ហើយយើងខ្វះកទៀតទទួលបានជំនួយពីសាធារណរដ្ឋឥណ្ឌា20,000តោនអង្គយកមកប្រើប្រាស់មួយផ្នែកសង្គ្រោះប្រជាពលរដ្ឋនិងមួយផ្នែកទៀតគឺដើម្បីប
ធ្វើអង្គពលកម្មពេលដែលកំពុងកាប់ដីជាមួយនឹងជាមួយនឹងណែបងប្អូនប្រជាពលរដ្ឋស្រាប់តែបងស្រីបងស្រីបងស្រីបងប្រុសគាត់ថាសម្ដេចចុះបើឲ្យតាំងកព្រោះកាលហ្នឹងកាប់បាន1ម៉ែត្រគីបឲ្យក5គីឡូគាត់ថាសម្ដេចបើឲ្យតាំងកបានបោពេលណាទៅអញ្ចឹងបានជាក្រោយមកកាប់បាន1ម៉ែត្រគីបណែ10ម៉ែត្រគីបក្រៅពីអង្គ50គីឡូត្រូវបាននៅត្រីខកំប៉ុង5កំប៉ុងបូកនឹងអំបិលយោត1គីឡូនេះគឺជាការឆ្នៃប្រឌិតដែលពូចុះតល់ទៅតាមមើលរូបភាពឡើងវិញចាក់រូបភាពឡើងវិញរហូតទៅដល់ឃោសនាបោះឆ្នោតឆ្នាំ2003មានអ្នកនយោបាយដែលថាទៅធ្វើកសិករតែម្ដងទៅមានគេធ្វើនាយករដ្ឋមន្ត្រីជំនួសហើយប៉ុន្តែលទ្ធផលនៃការបោះឆ្នោតចេញមកគណៈបព្វជិជនបានកើនពី64ឡើងទៅដល់73កៅអីដោយសារតែអនុយោរដ្ឋមន្ត្រីនេះវាទៅដកស្ទូងនឹងឯងគឺជាគោលនយោបាយត្រូវនៅក្នុងកលៈទេសៈនោះពេលនោះរោងចក្រសាគ្រារបស់យើងវាអត់ទាន់មានដំណើរការប្រមាណទេហើយគួរដល់ចាំពូពេលដែលពូចាប់ប្រាំធ្វើនាយករដ្ឋមន្ត្រីពូចាប់ប្រាំភ្ជាប់មន្ត្រីនៅពេលនោះជាមួយនឹងកសិករនិងជាមួយនឹងកម្មករដោយចាត់តាំងមន្ត្រីនៅតាមស្ថាប័ននានាមុននឹងតម្លើងឋានៈកុំថាឡើយមន្ត្រីដែលធ្វើការនៅក្នុងប្រទេសមន្ត្រីដែលត្រូវទៅធ្វើអគ្គរដ្ឋទូតនៅក្រៅប្រទេសក៏ត្រូវបញ្ជូនចុះទៅមូលដ្ឋានយ៉ាងហោច6ខែយ៉ាងហោច6ខែហើយនៅអង្គស្រួលនេះរបស់យើងគឺមានអាកន្លែងគេហៅអាកន្លែងបែកចានរោងចក្រធ្វើចានសិប្បកម្មធ្វើចានប៉ុន្តែគេហៅរោងចក្រធ្វើចានពូធ្លាប់ទៅចូលរួមពលកម្មនៅ3កន្លែងដើម្បីយល់ពីបញ្ហាកម្មករមកកន្លែងមករោងចក្រធ្វើចានមិនដឹងថាចង្អុលទៅតាណាចំអាហ្នឹងយើងហៅរោងចក្រចានក៏ប៉ុន្តែការពិតវាក្រន្តិកូនសិប្បកម្មមួយទៅតូចប៉ុណ្ណោះពូទៅរោងចក្រ SKD ផលិតស្រាពូទៅរោងចក្រផលិតបរិយដើម្បីចូលរួមនៅក្នុងការយល់ដឹងអំពីកម្មកកប៉ុន្តែពេលនោះហើយអត់មានអ្នកណាមកវិនិយោគទេរដ្ឋវិនិយោគទាំងអស់រោងចក្រទាំងអស់ខាតទាំងអស់លើកលែងតែរោងចក្របរិយតែចំណេញរោងចក្របរិយគឺចំណេញហើយរោងចក្រស្អីក្រោយគឺខាតទាំងអស់អារោងចក្រកង់ឡានគឺអានឹងខាតធំជាងគេរហូតដល់រដ្ឋមន្ត្រីឧស្សាហកម្មស្នើសុំឲ្យបិទសិប្បកម្មសម្បកកង់ឡានថាសម្បកកង់និងពវៀនកង់ប៉ុន្តែខ្ញុំបានឆ្លើយតបថាសុកចិត្តបិទរោងចក្ររបស់រដ្ឋប៉ុន្តែកុំជន់ប្លិច
នៅការរីករាលដាលក្នុងវិស័យកសិកម្មក្នុងវិស័យសិប្បកម្មរបស់ឯកជនឯកជនក្រោយមកដើម្បីជំរុញនៅផលិតកម្មនៅកសិកម្មរបស់ប្រទេសយើងយើងបានដាក់ចេញនៅគោលនយោបាយផលិតកម្មផលិតស្រូវនិងការនាំចេញអង្ករដែលទីចុងបំផុតក្នុងចំណោមគោលដៅ2យើងសម្រេចបាននៅគោលដៅ1គោលដៅ1ជោគជ័យនៅក្នុងគោលដៅ1គោលដៅ2នេះមួយគឺផលិតកម្មស្រូវជំរុញផលិតកម្មស្រូវ2គឺការនាំចេញអង្ករការនាំចេញអង្ករយើងធ្វើពីស្ថានភាពនៃការខ្វះអង្ករទទួលទានខ្លាយទៅជាប្រទេសដែលមានស្រូវនាំចេញដែលឆ្នាំទៅនេះស្រូវយើងនៅសល5.5លានតោនឆ្នាំទៅឆ្នាំទៅមួយ5.6លានតោនឆ្នាំទៅដោយមានបញ្ហាខ្លះយើង5.5លានតោនហើយឆ្នាំនេះនឹងឡើងទៅដល់6លានតោនដែលយើងនៅសល់ស្រូវសល់ស្រូវប៉ុន្តែការនាំចេញអង្ករហើយបានសម្រេច1លានតោនមិនទាន់សម្រេចគោលដៅនៅឡើយទេដោយសារយើងមានដៃគូប្រកួតប្រជែងដ៏ខ្លាំងខ្លាំងវៀតណាមក្នុងមួយឆ្នាំនាំចេញប្រមាណជា5លានតោនថៃនាំចេញមួយឆ្នាំប្រមាណជា6លានតោនអឌ្ឍនីក៏ជាប្រទេសនាំចេញដូច្នេះដៃគូរបស់យើងគឺមានផលិតកម្មខ្លាំងជាងយើងហើយមានសមត្ថភាពក្នុងការទិញស្តុកសម្ងួតនិងភូតគាមអនាម័យល្អជាងយើងតម្លៃដើមរបស់គេថោកជាងយើងដូច្នេះហើយបានជាយើងមិនដែលដេញឆ្នៃឈ្នះក្នុងការនាំស្រូវនាំអង្កររបស់យើងទៅកាន់ប្រទេសហ្វីលីពីនទេគឺវៀតណាមតែងតែដេញឆ្នៃឈ្នះព្រោះផលិតកម្មនៅវៀតណាមថោកជាងយើងនិងថៃដេញមិនឈ្នះវៀតណាមទេក្នុងការនាំអង្ករទៅកាន់ហ្វីលីពីនចឹងទេបានជាទៅកាមុខនេះយើងនឹងដាក់ចេញនូវគោលនយោបាយថែមទៀតដើម្បីជំរុញវិស័យកសិកម្មឧទាហរណ៍បញ្ហាទៅធ្វើយ៉ាងម៉េចតបភ្ជាប់អគិសនីរបស់យើងទៅកាន់ចំណុចដែលមានប្រភពទឹកទៅកាន់ចំណុចដែលមានប្រភពទឹកដើម្បីយើងប្រើប្រាស់នៅម៉ូទ័របូមទឹកជំនួសឲ្យម៉ាស៊ីនបូមទឹកដែលប្រើប្រេងឥន្ធនៈដែលវាថ្លៃដើមនោះវាថ្លៃហួសថ្លៃព្រោះកសិកររបស់យើងឥឡូវនេះមិនមែនជាកសិករចំណន់គេហៅថាម្សិលមិញខ្ញុំបាននិយាយជាមួយនឹងប្រពន្ធលេងជាមួយប្រពន្ធរបស់ខ្ញុំពួកបាយតាពីរនាក់គាត់ក៏និទានរឿងគាត់ទៅកោះអង្ការតៃដើម្បីគាត់ទៅពិនិត្យមើលការត្បាញហើយគាត់ក៏ចូលរួមត្បាញនៅទីនោះដែរហើយអ្នកដែលត្បាញនៅទីនោះគឺភាគច្រើនមនុស្សចាស់មិនមានក្មេងៗទៀតទេអញ្ចឹងទេបានជាពូបាននិយាយទៅកាត់មេងថា
ពាក្យការរបស់ខ្មែរយើងកាលពីដើមថាគោលឿនសកលស្រីល្អសកូតវាលែងត្រូវហើយរឿងសកូតមិនសំដៅទៅលើបញ្ហាអ្វីដែលនេះទេអាក្រក់ទេស្ត្រីដែលសកូតគោលឿនសកលបានតែគេចូលចិត្តទៅវាហើយដូច្នេះគឺអារឹងសកលអាគោលឿននោះអញ្ចឹងអាគោយឺតដែលអត់ចេះអាកែកនោះវាអត់សកលទេទេសកលតែអាដៃលឿនហើយស្ត្រីសកូតគឺជាស្ត្រីល្អស្ត្រីចេះត្បាញចេះល្បីអញ្ចឹងអង្គុយជាប់រហូតហើយក្រៅពីនោះគាត់នៅមានការងារធ្វើច្រើនទៀតប៉ុន្តែឥឡូវខ្វៃខ្វៃឥឡូវអត់និយមរឿងត្បាញទេតាមកន្លែងដែលត្បាញនោះដែលបង្កើតហើយទទួលឮថាទទួលបានប្រាក់វាវត្ត1ខែ180មកខែដល់200ដុល្លារនៅកន្លែងនោះគឺជារឿងប៉ុន្តែសិតតម្រុះចាស់ខ្វៃខ្វៃគេមកធ្វើកន្លែងក្រុមរបស់សិនតិចរះអស់ហើយអញ្ចឹងចំណុចនេះពូវិលត្រឡប់មកនិយាយឡើងវិញអំពីបញ្ហាឥឡូវនេះវិស័យកសិកម្មរបស់យើងចូលទៅក្នុងយន្តោបនីយកម្មខ្វះទៅហើយដូច្នេះតម្លៃដើមនៃផលិតផលកសិកម្មគឺពិតជាពោះហើយកាលពីដើមយើងប្រើគោប្រើកបីដើម្បីជួរោះយើងប្រើការច្រូតកាត់បោកបែនដោយកម្លាំងពលកម្មរបស់មនុស្សប៉ុន្តែឥឡូវនេះអាភួក៏ភួដោយម៉ាស៊ីនអារោះក៏រោះដោយម៉ាស៊ីនបន្តទៅដល់ទៅពេលច្រូតបោកបែនក៏ប្រើដោយម៉ាស៊ីនដូច្នេះតម្លៃដើមរបស់យើងគឺខ្ពស់ទឹកនៅក្បែរហ្នឹងអត់ព្រមប្រើប្រាស់មជ្ឈបាយស្នាច់ឬក៏បោកក៏បាច់ទឹកចូលស្រែយើងមានពីដើមហាគេហៅថាអដែងដងយូងទឹកនោះហើយយើងមានអដែងណែអារុញហើយយើងមានបោតយូងអីដាក់ស្រែតែឥឡូវក្បែរហ្នឹងគឺក៏រោមម៉ាស៊ីនបូមដែរអញ្ចឹងតម្លៃដើមក្នុងផលិតផលរបស់យើងគឺមានតម្លៃខ្ពស់ជាងតម្លៃខ្ពស់ជាងអញ្ចឹងបានរាជរដ្ឋាភិបាលត្រូវគិតដើម្បីចង្អុលការណែនាំទៅលើអាជ្ញាធរអគិសនីដើម្បីជំរុញឲ្យក្រុមហ៊ុនអគិសនីតបណ្ដាញភ្លើងតបណ្ដាញអគិសនីទៅកាន់តំបន់ដែលមានប្រភពទឹករួចហើយប្រើប្រាស់ម៉ូទ័របូមទឹកជំនួសឲ្យម៉ាស៊ីនបូមទឹកអញ្ចឹងដូចជាម៉ាស៊ីនរបស់ពូដែលម៉ាក់ហ៊ុនសែនណាម៉ាក់ហ៊ុនសែនគាត់តែដាក់នៅអង្គស្រួលប្រមាណកន្លែងតាមប្រៃត្រោតតាមប្រៃត្រោតម៉ាក់ដងតាំងពីកំពង់ស្ពឺធ្លាក់រហូតមកដល់ខេត្តកណ្ដាលម៉ាស៊ីនបូមទឹកច្រើនអញ្ចឹងយើងផ្ទេរពីការដែលយើងចាក់ប្រេងទៅជាការដែលយើងប្រើម៉ាស៊ីនបូមទឹកដើរប្រើភ្លើងជំនួសវិញដោយអគិសនីសម្រាប់ការបូមទឹកក្នុងរង្វង់តែ410រៀលតែប៉ុណ្ណោះនៅពេលដែលបូមទឹកក្នុងពេលខ្វែភ្លើងអញ្ចឹងពេលណាដែលតម្លៃអគិសនីធ្លាក់ចុះ
យើងឆ្លៀតបូមអាពេលហ្នឹងតែម្ដងក៏បូមពេលថ្ងៃបូមពេលយប់បូមពេលយប់ដែលមានអគិសនីប្រើប្រាស់ល្អប្រើប្រាស់ល្អនេះគឺជាការពង្រឹងការប្រកួតប្រជែងដើម្បីធ្វើឲ្យតម្លៃដើមនៃការផលិតរបស់យើងក្នុងវិស័យកសិកម្មកាត់បន្ថយតម្លៃដើមរອບទាំងបញ្ហាសិក្សាស្វែងរកវិធីសាស្ត្របង្កើតនៅការផលិតជីក្នុងស្រុកដើម្បីឲ្យតម្លៃជីរបស់យើងសម្រាប់ប្រជាជនប្រើប្រាស់ទទួលបាននៅតម្លៃថោកជាងថោកជាងទើបយើងមានលទ្ធភាពជាមួយដៃគូប្រកួតប្រជែងក្នុងវិស័យនាំចេញអង្គររបស់យើងប៉ុន្តែអង្គររបស់យើងនៅមានធាតុល្អប្រសើរនៅត្រង់ថាអង្គររបស់យើងមិនមែនជាប្រភេទអង្គរធម្មតាគឺមានប្រភេទអង្គរដែលទទួលលេខ1ច្រើនឆ្នាំមកហើយទទួលលេខ1ច្រើនឆ្នាំហើយទទួលស្គាល់ដោយទីផ្សារនៅក្រៅប្រទេសដែលចង់ទទួលទៀតឥឡូវត្រូវចាត់ចែងយ៉ាងម៉េចតម្លៃស្រូវមានការធ្លាក់ចុះរដ្ឋមន្ត្រីក្រសួងកសិកម្មនិងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មត្រូវខិតខំប្រើប្រាស់ទីផ្សារដែលយើងកំពុងមានទៅប្រទេសវៀតណាម300,000 តោនទៅប្រទេសចិន400,000 តោនតែពីរហ្នឹងគឺជាអង្គរ700,000 តោនស្មើនឹងស្រូវជាង1,000,000 តោនហើយដូច្នេះត្រូវប្រឹងប្រែងប្រើឲ្យអស់នៅសក្តានុពលទីផ្សារដែលយើងមានខាងក្រៅជាមួយនឹងទីផ្សារទាំងឡាយដែលយើងកំពុងមានដើម្បីទាញយកនៅតម្លៃស្រូវរបស់កសិករយើងឲ្យកើនឡើងត្រឡប់មកវិញត្រឡប់មកវិញហើយក៏សូមជម្រាបជូនបងប្អូនប្រជាកសិករដែរនៅពេលដែលតម្លៃស្រូវចុះកុំគួរកំអាលប្រញាប់ប្រញាល់ជាមួយនឹងការលក់ចេញលក់ចេញព្រោះពេលខ្លះកសិកររបស់យើងគឺដល់កម្រិតប៉ុណ្ណេះលក់ស្រូវទាំងស្រូវសើមដោយសារតែខ្ជិលហាលខ្ជិលដឹកចូលជ្រុកលក់ស្រូវទាំងស្រូវសើមដោយចេះគេបង្អាប់ថ្លៃទៅតាមអរងទៀតតាមអរងទៀតណែនៃពូក្រត់តែលើកអំពីចំណុចអតិភិមដែលការពូននេះយើងយកគោលនយោបាយផលិតកម្មស្រូវផលិតស្រូវនឹងការនាំចេញអង្គប៉ុន្តែការផលិតស្រូវគឺយើងទទួលលើសគោលដៅដែលយើងចង់បានប៉ុន្តែការនាំចេញអង្គគឺមិនទាន់សម្រេចគោលដៅមួយលើតោតនៅឡើយទេមួយលើតោតនៅឡើយទេចឹងត្រូវបន្តការខិតខំប៉ុន្តែវិស័យកសិកម្មតែមួយមុខมันអាចធ្វើឲ្យយើងคลายទៅជានិមិត្តបានទេយើងត្រូវប្រឹងប្រែងទៅលើវិស័យដទៃទៀតគឺដូចជាវិស័យឧស្សាហកម្មវិស័យសេវាហើយក្នុងវិស័យឧស្សាហកម្មនេះយើងក៏មិនភ្លេចតាក់ទាញជាមួយនឹងឧស្សាហកម្មដែលកែច្នៃវត្ថុធាតុដើមមានស្រាប់ក្នុងស្រុកដើម្បីផលិតចេញប្រើប្រាស់នៅអស់នៅវត្ថុធាតុដើមដែលមានស្រាប់នៅក្នុងស្រុកដែលឥឡូវនេះ
យើងបាននឹងកំពុងធ្វើនៅការដាក់ចេញនៅរោងចក្រនានាដូចជារោងចក្រតាក់តងនឹងការផលិតអង្ករសម្ងួតអង្ករយើងវិនិយោគសន្តិសន្តោដើម្បីយើងទទួលទិញសម្ងួតស្តុកទុកនឹងការនាំចេញដល់គេស្រួលជាងហើយកម្រៃខុសគ្នាជាមួយនឹងការនាំចេញស្រូវការនាំចេញស្រូវទៅក្រៅពេលដែលយើងទិញស្រូវហើយកិនទុកខ្លួនឯងអង្កាមក៏នៅសល់កតុកក៏នៅសល់ចំកក៏នៅសល់ដើម្បីចិញ្ចឹមសត្វក្នុងប្រទេសរបស់យើងតម្លៃបន្ថែមសម្រាប់ការងារធ្វើនិងសម្រាប់ជាកម្រៃបន្ថែមដែលបានមកពីអង្កាមកតុកនិងចំកក្នុងការចិញ្ចឹមសត្វនិងប្រើប្រាស់ធ្វើអ្វីផ្សេងទៀតផ្សេងទៀតយើងតាក់ទាញនៅបណ្ដារោងចក្រមកផលិតស្ករអំពៅដែលដាំអំពៅនៅក្នុងប្រទេសរបស់យើងយើងតាក់ទាញរោងចក្រនឹងការកែច្នៃនានាទៅលើផលិតផលក្នុងប្រទេសរបស់យើងរាប់ទាំងការកែច្នៃបាទនៅការធ្វើស្រាទៅពេលបាយជូរធ្វើស្រាថ្នោតចេញពីទឹកថ្នោតយើងធ្វើម្រេចសម្រាប់ការនាំចេញយើងនាំស្វាយសម្រាប់ការនាំចេញយើងនាំផលិតផលដល់ទីទៀតសម្រាប់ការនាំចេញណាហើយទីផ្សារនៅក្នុងប្រទេសរបស់យើងកាន់តែធំទៅធំទៅសម្រាប់ដូចជាផលិតផលផ្លែជែកផលិតផលផ្លែស្វាយនិងផលិតផលដែលដំជាតម្រូវការនៃទីផ្សារនៃទីផ្សារនៅក្រៅក្រៅពីការផ្គត់ផ្គង់ក្នុងស្រុកយើងមានតម្រូវការក្នុងការផ្គត់ផ្គង់ទៅក្រៅដើម្បីទទួលនៅផលចំណេញពីផលិតការផលិតរបស់ប្រជាកសិកររបស់យើងទន្ទឹមនឹងនោះវិស័យឧស្សាហកម្មនានាដែលបានកើតនៅលើទឹកដីរបស់យើងសម្ដៅដោះស្រាយការងារធ្វើនិងបន្តផលិតកម្មនៅក្នុងប្រទេសយើងបង្កើនប្រាក់ចំណូលនៅក្នុងប្រទេសយើងយើងក៏ប្រទះទាញបាននៅក្រុមហ៊ុនដែលមានបច្ចេកវិទ្យាខ្ពស់ខ្ពស់ចូលមកកាន់ប្រទេសរបស់យើងដែរដែលមុននោះដែលខ្ញុំទៅកាន់ខេត្តតាកែវក៏បាននិយាយថាបុផាលាក់ខ្លួនហើយអ្វីបានត្រូវនិយាយពីបុផាលាក់ខ្លួនគឺនៅត្រង់នៅខេត្តតាកែវនោះមានការផលិតនៅឧបករណ៍សម្ភារៈសម្រាប់បង្កើតទូរស័ព្ទ smartphone ដែលទូរស័ព្ទខួយៗប្រើ selfie ជាមួយពូម៉ាញ់ក៏មានចំណែកណាមួយផលិតនៅក្នុងស្រុករបស់យើងផ្នែកម៉ូទ័រប្រហែលជានៅក្នុងអ្នកកាន់ទូរស័ព្ទអ្នកកាន់ម៉ាស៊ីនថតរូបសុទ្ធតែមានការប្រើប្រាស់មួយផ្នែកណានោះផលិតចេញពីក្នុងប្រទេសរបស់យើងព្រោះហាក្នុងម៉ូទ័រនឹងសៃកូវិត្រូវការដែរអាម៉ាស៊ីនថតកូវិត្រូវការអាទូរស័ព្ទកូវិត្រូវការអាស័យគូត្រូវការត្រូវការអញ្ចឹងយើងតាក់ទាញបានជាបណ្ដាណាហើយយើងតាក់ទាញនៅក្រុមហ៊ុនផលិតរថយន្តមកតម្លើងគុំរថយន្តនៅក្នុងប្រទេសរបស់យើងនិងបង្កើតខួរក្បាលរថយន្តនៅក្នុងប្រទេសរបស់យើងរួចហើយនាំចេញចូលទៅដល់គេហៅថាឧស្សាហកម្មមានចរិតជាសកល
របស់វាយើងបានដាក់ចេញនៅគោលនយោបាយឧស្សាហកម្ម 2015-2025 ដើម្បីជំរុញការលូតលាស់នៃសេដ្ឋកិច្ចជាតិរបស់យើងឥឡូវនេះស្ថានភាពសេដ្ឋកិច្ចរបស់យើងបានផ្លាស់ប្ដូរហើយកសិកម្មនៅរួមចំណែកត្រឹមប្រមាណជាង 20% ប៉ុណ្ណោះឧស្សាហកម្មឡើងជាង 30% និងសេវាគឺប្រមាណ 50% ដូច្នេះចំណុចនេះជាចំណុចដែលគេមិនត្រូវមើលចំឡងទេការធ្លាក់ចុះនៃចំណែកវិស័យកសិកម្មមិនមែនបានសង្កេតថាយើងខ្វះអង្គទទួលទៀតទេមុននេះ 80% បានមកពីកសិកម្មប៉ុន្តែប្រជាពលរដ្ឋខ្មែរខ្វះអង្គស៊ីឥឡូវយើងនៅសល់ប្រមាណ 25% 23% នៃកសិកម្មប៉ុន្តែយើងសល់អង្គនិងសល់ផលិតផលសម្រាប់ការនាំចេញការនាំចេញប្រទេសដែលមានការលូតលាស់វិស័យកសិកម្មរបស់គេនៅរួមចំណែកប្រមាណជា 1% តែប៉ុណ្ណោះ1ឬ 2% ប៉ុណ្ណោះបារាំងសហរដ្ឋអាមេរិកតែ 1% បារាំងនៅ 1% ប៉ុន្តែវិស័យឧស្សាហកម្មនិងវិស័យសេវាទៅជាវិស័យនាំមុខប៉ុន្តែនិយាយយ៉ាងដូចនេះមិនមែនបានសង្កេតថាកសិកម្មរបស់អាមេរិកมันអាចចិញ្ចឹមប្រជាពលរដ្ឋខ្លួនបានទេកសិកម្មរបស់អាមេរិកខ្លាំងណាស់អាមេរិកនៅសល់ស្រូវភោជលីនាំចេញទៅកាន់ប្រទេសនេះប្រទេសនោះស្គាល់សល់ស្គាល់សសម្រាប់នាំចេញទៅប្រទេសនេះប្រទេសនោះសល់សាច់គោនាំចេញប្រកួតប្រជែងសល់អ្វីអ្វីផ្សេងទៀតកសិកម្មរបស់អាមេរិកខ្លាំងណាស់កសិកម្មរបស់បារាំងក៏មិនអន់ដែរហើយជាងនេះទៅទៀតកសិកម្មរបស់ប្រទេសជប៉ុនក្រាន់តែឥឡូវនេះយើងពិនិត្យមើលផ្នែកកសិកម្មរបស់ប្រទេសជប៉ុនស៊ីសិនតែគ្រប់ប្រទេសនៅលើពិភពលោកស៊ីសិនគ្រប់ប្រទេសនៅលើពិភពលោកមហោបជប៉ុនមានគ្រប់ហាងគ្រប់ប្រទេសទាំងអស់នៅលើពិភពលោកអានឹងចេញមកពីវិស័យកសិកម្មរត់ទាំងអាស្លឹកអាស្លឹកជប៉ុនគាត់ធ្វើការណាបានគាត់មានអានឹងនាំចេញក្រៅពីគួតគង់ក្នុងប្រទេសជប៉ុនហើយគឺនៅចេញក្រៅជប៉ុននាំចេញផ្លែប្រឡងមកឲ្យពួកអាស៊ីអាគ្នេយ៍ស៊ីជប៉ុននាំចេញប្រែផ្លែក្រូចខ្វិចមកឲ្យពួកយើងស៊ីអានឹងចេញពីវិស័យកសិកម្មអញ្ចឹង 1% របស់ជប៉ុនជប៉ុនចិញ្ចឹមប្រជាពលរដ្ឋខ្លួនឯងបានហើយជប៉ុននាំចេញវិស័យកសិកម្មទូទាំងពិភពលោកថែមទៀតនេះជាចំណុចដែលពូក្រន់តែលើកអំពីចំណុចជាក្របខណ្ឌរួមនៃទិដ្ឋភាពនៃស្ថានភាពសេដ្ឋកិច្ចរបស់ប្រទេសមួយដែលមិនចំណោះឲ្យវិស័យណាមួយនោះទេត្រូវធ្វើពហុវិស័យសូម្បីតែក្នុងវិស័យកសិកម្មមិនសំដៅទៅលើស្រូវដោយអពតថាមានស្រូវមានអ្វីអ្វីទាំងអស់ទេយើងធ្វើគឺមានគោលដៅរបស់យើង
បំរើឲ្យសេក្រារីត្រូវការនៅក្នុងប្រទេសផងនិងជាពិសេសគឺទៅតាមចរន្តនៃសេដ្ឋកិច្ចផ្សារប៉ុន្តែការដែលនាំគ្នាផ្អើលទៅតាមសេដ្ឋកិច្ចផ្សារហួសហេតុពេកក៏វាមិននាំមកដល់ការលូតលាស់ខាងសេដ្ឋកិច្ចដែរឧទាហរណ៍ពេលដាំកៅស៊ូឃើញថាកៅស៊ូឡើងថ្លៃនាំគ្នាដាំកៅស៊ូដល់ទៅពេលកៅស៊ូចុះថ្លៃស្វាយចន្ទទីឡើងថ្លៃកាប់កៅស៊ូដាំស្វាយចន្ទទីដល់ទៅឃើញស្វាយចន្ទទីចុះថ្លៃម្រេចឡើងថ្លៃដាប់កាប់ស្វាយចន្ទទីចោលដាំម្រេចរអយ៉ាងទេការធ្វើបែបនេះมันបានទទួលផលទេมันបានទទួលផលទេសូមឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទធ្វើការចង្អុលណែនាំសម្រាប់ប្រជាពលរដ្ឋរបស់យើងកុំឲ្យលួងទៅតាមគេហៅចរន្តទីផ្សារតាមដំណាក់កាលមួយមួយតាមដំណាក់កាលមួយមួយនៅប្រទេសថៃនៅពេលដែលចកស៊ូចុះថ្លៃចុះថោករាប់ម៉ឺនហិកតារាប់សែនហិកតាមិនជាចោលទេតែគេក៏មិនកាត់គេក៏មិនកាប់ដើមកៅស៊ូចោលដែរព្រោះបើសិនជាជាប់មិនរួចថ្លៃដើមចំពោះប្រាក់កម្មករទេប៉ុន្តែគេក៏មិនកាប់ដើមកៅស៊ូនេះជំនួសដោយតំណាំផ្សេងទេគេទុកដើមកៅស៊ូរួចហើយនៅពេលដែលកៅស៊ូឡើងថ្លៃគេចាប់ប្រើទទួលផលពីអានឹងត្រឡប់មកវិញត្រឡប់មកវិញអញ្ចឹងកសិករខ្មែរយើងគួរទៅត្រូវបានសិក្សាប៉ុន្តែក៏ត្រូវមានការគ្រប់គ្រងខាងបច្ចេកទេសទៅដល់ប្រជាពលរដ្ឋកសិកររបស់ជឿកុំឲ្យលុះទៅដល់ចរន្តទីផ្សារមួយដងមួយកាពេលស្វាយបានថ្លៃនាំគ្រាកាត់ដើមមង្ឃុតចោលអត់តើឡើយស្វាយនេះស្វាយមីងដល់តែគេស្វាយស្អីស្វាយកៅកៅចិត្តអាកៅរបៀបបានថ្លៃកាត់អាស្វាយមីងស្វាយអាហួននេះចោលតាមមនុស្សដល់អានោះបានថ្លៃកាត់អានោះចោលទៀតអាទៅបរួយទេអានឹងសេដ្ឋកិច្ចបែបនេះទៅបរួយទេទៅបរួយចឹងទេជពូចង់និយាយអំពីរឿងសេដ្ឋកិច្ចជាក្របខណ្ឌរួមដែលយើងត្រូវប្រឹងទាំងអស់គ្នាត្រូវប្រឹងទាំងអស់គ្នាវិស័យកសិកម្មក៏មិនសម្ដៅទៅលើបញ្ហាស្រូវទៅមុខគឺត្រូវធ្វើពហុវិស័យក្នុងអនុវិស័យទៅក្រុមនោះមានបញ្ហាដំណាំឧស្សាហកម្មដំណាំសម្រាប់បម្រើឲ្យវត្ថុធាតុដើមមុខដំណាំដែលបម្រើឲ្យទីផ្សារឧទាហរណ៍យើងអាចប្រែក្លាយដំណាំរបស់ព្រៃដីដំណាំរបស់យើងដែលវាដែលផលិតស្រូវត្រូវប្រើទឹកច្រើនហើយបានទទួលផលទៀតទៅជាទីកន្លែងជាដីដែលទៅជាដាំបន្លែបង្ការដើម្បីគុតគួងទីផ្សារដែលកំពុងខ្វះខាតកុំភ្លេចថាសប្តាហ៍នេះបន្លែ
្លែឈើនៅក្នុងប្រទេសរបស់យើងមិនតាន់គ្រប់គ្រាន់បំរើឲ្យទេសចរ6លាន2សែនអ្នកនិងទេសចរក្នុងស្រុករាប់លានអ្នកដើរលេងដើរលេងប្រជាពលរដ្ឋខ្មែរដើរលេងបច្ចុប្បន្ននេះដើរលេងច្រើនណាស់ដើរលេងច្រើនណាស់តែនេះគឺជាតម្រូវការនៃជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋហើយអ្នកសូមកុំភាន់ច្រឡំថាកុំរងចាំតែទេសចរមកពីក្រៅប្រទេសទេសចរក្នុងប្រទេសនេះចាយលុយច្រើនជាងអ្នកមកពីក្រៅប្រទេសទៀតអញ្ចឹងនៅតំបន់ទេសចរនានានៅតាមបណ្ដាខេត្តនានាដែលមានទេសចរទៅដល់កុំរកមុខតែទេសចរបរទេសរកមុខទេសចរខ្មែរដែលកន្លែងណាស៊ីបាយហើយតដើមគ្នាចេញលុយនឹងហើយខ្មែរណាស់ហើយខ្មែរចាយអត់ឥឡូវនេះណាទៅទិញវាយាមកកំប៉ុងគេមើលមុខទិញវាយាមកកំប៉ុងគេមើលមុខបរទេសគេទិញគេផឹកវាយាមកកំប៉ុងខ្មែរអត់ទេឥឡូវនេះសម្បូរបែបទិញឡើង3កេះអូយយកទៅបើកក្របហើយមើលទៅរង្វាន់អាឥឡូវរង្វាន់ច្រើនជាងគេអីអាបាកាសខារបាវសេអ៊ីស៊ីតាន់អូច្រើនយ៉ាងរហូតដល់អ្នកខ្លះគេឌឺឲ្យខ្ញុំថាជាសង្គមស៊ីផឹកអ្នកខ្លះគេឌឺឲ្យពូថាពូដឹកនាំសង្គមមួយនេះខ្លាយទៅជាសង្គមស៊ីផឹកឥឡូវក្មួយហើយបើហាមខត់ក្មួយមិនឲ្យស៊ីតើពូទៅជាអីគេថាពូនឹងប្រាច់ការក៏ប៉ុន្តែគេបែរជាមកឲ្យយើងទៅហាមខត់ការស៊ីចុកឥឡូវនេះក្មេងៗនៅទីក្រុងភ្នំពេញគេនាំគ្នាចូលហាងកាហ្វេហើយហើយមិនមែនតែក្មេងប្រុសទេក្មេងស្រីទៅទៀតផឹកកាហ្វេហើយសិតតែអីអាប្រិនប្រិននេះគេនោះពូមិនដែលស្គាល់គេគិតថ្ងៃណាគិតថ្ងៃណាទៅសាកកាហ្វេបន្តិចណាប៉ុន្តែទៅតតនំមីងទៅដែរបានវាស្រួលណាមិនមែនមីងប្រឆាក់ប្រច័នពូទេក៏ប៉ុន្តែការទៅជាមួយមីងវាបានផ្ដល់តែការសบายរីករាយហើយមកដល់ផ្ទះមិនចាំបាច់មីងសួរថាមកពីណារឿងវាអញ្ចឹងណាអញ្ចឹងពេលកាមុកអាចនឹងមានពេលទៅសាកមើលអាហាងណាអីហាងណាណាប៉ុន្តែសុំតែមួយយ៉ាងនេះសុំថានៅពេលដែលបោចូលហាងហ្នឹងសុំកុំឲ្យអាជ្ញាធរឬនគរបាលបិទហាងបិទផ្លូវកុំឲ្យគេចូលពពូចង់ទៅផឹកទល់មុខជាមួយអ្នកដោយការទៅកំពង់ស្ពឺហេទៅកំពង់សោមចុះផឹកកាហ្វេនៅកំពង់ស្ពឺអត់ឲ្យនរណាដឹងទាំងអស់ចុះព្រឹបទៅអ្នកកំពង់ផឹកមកផឹកទាំងអស់គ្នាជួយចេញលុយឲ្យទៀតជួយចេញលុយទៀតអានឹងទៅសុបាយតើដល់ផឹកមើលមុខតាយាយតដែលទៅមកអញ្ចឹងយើងផឹកនៅផ្ទះវាមិនស្រួលជាង
ជាងយើងចូលទៅព្រឹបចូលទៅប្រាក់ក្រួយហើយកុំឲ្យពួកប៉ូលីសពួកអីមកបិទផ្លូវបិទនេះបិទនោះកុំឲ្យនេះចូលឲ្យចូលមកកណ្ដាលចានមកទុកខ្ញុំដាក់បាយទុកខ្ញុំដាក់បាយលេអាអោះណាប៉ុន្តែរឿងសេដ្ឋកិច្ចវាចឹងក្មួយក្មួយរកប្រាក់យកមកធ្វើអីឥឡូវគេថាពូនេះបកការឲ្យមានគ្រោះថ្នាក់ចរាចរណ៍រសារពួកនឹងផឹកស៊ីហើយចុះមកក្មួយក្មួយនាំរែផឹកឲ្យពូតាមខាត់ពូក្រត់តែសុំថាបើផឹកក៏បាក់បោបើសង្វឹងក៏បាក់បោតែប៉ុណ្្នឹងតែពូមិនបានខំហើយផឹកគូទេបាត់បានហាមអើងផឹកទេណាមានលុយផឹកទៅផឹកទៅប៉ាន់មកផឹកអួបនូជាពិសេសបរោះបរោះតដល់ផ្ទះវាយប្រពន្ធក៏មកសោះក៏មកសោះទៅវិញឲ្យស្លូតណាឲ្យស្លូតអូនណាបើធ្វើឲ្យបងផងបាទមានអីឲ្យបងជួយទៅទៅអូនអានឹងគេឲ្យទៅផឹកទៀតគេមិនថាអីទេប៉ុន្តែដល់ហើយមីនេះតណាឲ្យមិនមកទឿអញណាហាក់ទឿអានឹងកុំឲ្យសោះសុំអបរំទៅបរោះបរោះទាំងឡាយហើយមេត្តាយោគយល់ដល់ស្ត្រីផងមេត្តាយោគយល់ដល់ស្ត្រីផងហើយក្នុងវិស័យឧស្សាហកម្មយើងក៏មិនមែនធ្វើតែមុខយើងត្រូវធ្វើច្រើនមុខមានអាធនធ្ងន់មានអាធនស្រាលមានអាធនតូចមានអាសិបកម្មមានអាកម្មន្តសាហើយមានច្រើនមុខច្រើនប្រភេទកុំចម្រុះតែមុខណាមួយកុំចម្រុះតែមុខតែមួយហើយការទាញវិនិយោគពីកកែវកុំទាញទៅប្រទេសណាមួយទាញឲ្យគ្រប់ដូចនៅកន្លែងនេះមានចិនក៏មានខ្មែរក៏មានកូរ៉េក៏មានជប៉ុនក៏មានអាមេរិកក៏មាននៅទីហ្នឹងប្រទេសរបស់យើងបើកចំហមកពីណាក៏ដោយក៏មកតាពីពួកអាយស៊ីទៅបានហើយក៏មកពួកភេរវកម្មទៅបានហើយតែមកពីប្រទេសណាកម្ពុជាស្វាគមន៍តបហោះស្វាគមន៍តបហោះមិនសាលមិញខ្ញុំជួបក្រុមហ៊ុនច្បាប់របស់អាមេរិកដែលចង់បង្កើតក្រុមហ៊ុនច្បាប់នៅប្រទេសកម្ពុជាសូមស្វាគមន៍បង្កើតក្រុមហ៊ុនច្បាប់ផ្ដល់មេធាវីឬក៏លើបញ្ញាច្បាប់បង្កើតទៅអត់មានទិសតល់ទេសម្រាប់ប្រទេសកម្ពុជាសម្រាប់ប្រទេសកម្ពុជាបើកចំហគ្រប់ទិសតំបន់ទាំងអស់សូមអញ្ជើញមកកាន់កម្ពុជាដើម្បីរកស៊ីទទួលទាននៅក្រោមដំបូលសន្តិភាពលទ្ធិប្រជាធិបតេយ្យសេរីភូប៉នៅទីនេះយើងអត់ប្រកាន់តាប្រទេសណាហើយគ្មានការរើសអើងបែងចែករវាងអ្នកវិនិយោគក្នុងស្រុកនិងវអ្នកវិនិយោគមកពីក្រៅប្រទេសទេអ្នកវិនិយោគមកពីក្រៅប្រទេស
មានសិទ្ធិវិនិយោគ 100% ដោយមិនចាំបាច់មានដៃគូក្នុងស្រុកឬភាគហ៊ុនក្នុងស្រុកនេះជាចំណុចពិសេសនៃគោលនយោបាយបើកចំហរបស់រាជរដ្ឋាភិបាលកម្ពុជាប្រទេសខ្លះតម្រូវឲ្យមានភាគហ៊ុននៅក្នុងស្រុកប៉ុន្តែប្រទេសកម្ពុជាអត់ទេអ្នកទាំងឡាយដាក់ភាគហ៊ុន 100% ខ្លួនឯងចុះហើយយើងក៏អត់មានកម្រិតនៅការនាំចេញប្រាក់ចំណេញទៅក្រៅប្រទេសទេប្រាក់ចំណេញទៅក្រៅប្រទេសទេយើងអត់មានកម្រិតទេប៉ុន្តែយើងកាន់តែស្វាគមន៍តែម្ដងនៅពេលដែលប្រាក់ចំណេញរបស់អ្នកត្រូវបានប្រើប្រាស់ពង្រីកអាជីវកម្មបន្ថែមទៀតនៅក្នុងប្រទេសយើងលើកទឹកចិត្តបែបនេះបែបនេះដូច្នេះគោលនយោបាយសេដ្ឋកិច្ចរបស់យើងអាចចាត់ទុកថាជាគោលនយោបាយសេដ្ឋកិច្ចកាយព្រឹកដែលវាគ្មានពេលអាស្រង់គត់ទេនេះជាគោលនយោបាយហ៊ុនសែននោះវិញប្រៀបដូចជានយោបាយសេដ្ឋកិច្ចផ្កាយព្រឹកដែលវាគ្មានពេលវេលាដែលនឹងត្រូវអាស្រង់គត់ទេព្រឹកណាក៏វាមានផ្កាយព្រឹករះដែរផ្កាយព្រឹករះរយៈពេល40ឆ្នាំកន្លងផុតជាពិសេសរយៈពេល34ឆ្នាំកន្លងផុតក្រោមការដឹកនាំរបស់នាយករដ្ឋមន្ត្រីរូបនេះតាំងពីក្មួយក្មួយហើយពុកម្ដាយជាដូនតាក្មួយក្មួយតាំងពីរកស្បែកជើងពាក់បានហើយឡូវពួកគាត់ទាំងនោះត្រូវដឹងតបគុណពួកគាត់ពួកគាត់ទាំងនោះបានរួមសម្ដៅជាមួយពូតាំងពីគ្រាដែលលំបាកបំផុតក្មួយហើយចាញ់ពីរបបប៉ុលពតអត់អីមានអីទេណាគ្មានស្បែកជើងពាក់ទេមើលរូបភាពមិនមែនកន្លែងទេរូបភាពដែលប្រជាពលរដ្ឋរបស់យើងអោខោអត់ទេដោយកង់អត់មានទាំងអរិញនៅអង្គលប់ទេសបកកង់ទាំងអស់បកកង់ហើយមានដាក់កូននៅក្នុងអរិញកច្ឆែងខាងមុខនិងអីវ៉ាន់នៅខាងក្រោយហែកកូនមកខាងនោះហើយជាការចេញដំណើរដែលជាដូនជាតាឪពុកម្ដាយរបស់ក្មួយខ្មួយបានរួមដំណើរជាមួយពូរួមដំណើរជាមួយគណៈបព្វជិជនក្នុងគ្រាដែលលំបាកបំផុតហើយពូសូមយកឱកាសនេះអរគុណចំពោះក្មួយខ្មួយជាកម្មករកម្មការនេះនៅទីនេះនិងអរគុណចំពោះប្រជាពលរដ្ឋកម្ពុជានៅទូទាំងប្រទេសដែលបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនគាំទ្រឲ្យពូបន្តដំណើរជានាយករដ្ឋមន្ត្រីរហូតមកដល់ពេលនេះបើសិនជាគ្មានការគាំទ្ររបស់គួយគួយគ្មានការគាំទ្រពីសំណាក់ប្រជាពលរដ្ឋកម្ពុជានៅក្នុងរដូវកាលបោះឆ្នោតខែកក្កដាឆ្នាំ2018កន្លងទៅពូគ្មានវត្តមានជួបជាមួយនឹងគួយគួយតទៅទៀតទេព្រោះនេះជាសមត្ថកិច្ចនៃនាយករដ្ឋមន្ត្រីអាណត្តិថ្មីប៉ុន្តែឥឡូវនេះអ្វីវាបានច្បាស់ហើយការបោះឆ្នោតឲ្យគណៈបព្វជិជនវាមានតម្លៃស្មើនឹងការបោះឆ្នោតដើម្បីរក្សាទុកនៅសន្តិភាពនិងការអភិវឌ្ឍ
មិនមែនជាបញ្ហាអ្វីផ្សេងទេគឺវាមានតម្លៃស្មើនឹងការបោះឆ្នោតឲ្យខ្លួនឯងតែប្រោះបោះឆ្នោតខ្លួនឯងតែប្រោះបើគ្មានសន្តិភាពទេពិតជាមិនមានការអភិវឌ្ឍកើតឡើងទេរឿងនេះត្រូវចងចាំឲ្យបានក្មួយក្មួយបានធ្វើកិច្ចការពីរសំខាន់ណាស់នៅក្នុងខែកក្កដាឆ្នាំ2018កន្លងទៅទី1បានទៅចូលរួមបោះឆ្នោតមានន័យថាក្មួយក្មួយបានបំពេញកាតព្វកិច្ចគាំទ្រដំណើរការប្រជាធិបតេយ្យសេរីពហុបកដោយចូលរួមបោះឆ្នោតប្រើសិទ្ធិបោះឆ្នោតដោយទៀងទាត់ដែលមានប្រជាជនជាង 83% ទៅធ្វើការបោះឆ្នោតនេះមានអត្ថន័យណាស់សម្រាប់ដំណើរការប្រជាធិបតេយ្យជាទៀងទាត់នៅក្នុងប្រទេសរបស់យើងស្របទៅតាមរដ្ឋធម្មនុញ្ញរបស់យើងទី2គួយគួយបានបោះឆ្នោតដើម្បីរក្សាទុកនៅសន្តិភាពនិងការអភិវឌ្ឍបញ្ហាទី2នេះជាបញ្ហាធំដែលពលរដ្ឋរបស់យើងជាង 83% បានធ្វើពូចង់រំលឹកថាការបោះឆ្នោតឲ្យគណៈបកប្រជាជនក៏ជាការបោះឆ្នោតឲ្យជាដូនជាតាឪពុកម្ដាយរបស់គួយគួយដែលបានប្រឹងប្រែងរួមដំណើរជាមួយគណៈបកប្រយុទ្ធតាំងពីបាតដៃប្រទេសសូមគំ plex គ្មានអច្ឆរិយៈបុគ្គលណានិងគ្មានអិសរាជននយោបាយណាអាចទទួលជោគជ័យទៅបានដោយគ្មានការចូលរួមគ្រប់គ្រងពីប្រជាពលរដ្ឋនោះទេពីប្រជាពលរដ្ឋនោះទេលន់នល់ដួលរំក៏ដោយសារតែលន់នល់ខ្វះការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋប៉ុលពតខូខើប្រៃខ្សៃដួលរលំក្នុងរយៈពេលតាំងតែ3ឆ្នាំ8ខែនិង20ថ្ងៃក៏ដោយសារតែខ្វះការគ្រប់គ្រងរបស់ប្រជាពលរដ្ឋឥឡូវនេះការរស់រានបន្តក្នុងដំណាច់អំណាចរយៈពេល40ឆ្នាំកន្លងផុតទៅរបស់គណៈបកប្រជាជនបង្ហាញឲ្យឃើញថាគណៈបកមួយនេះមានការចូលរួមរបស់ប្រជាជនការគ្រប់គ្រងរបស់ប្រជាជនវាជាគណៈបករបស់ប្រជាជនបំរើប្រជាជននៅរួមរស់រួមសុខរួមទុក្ខជាមួយនឹងប្រជាជនដែលមិនដែលរត់ចោលប្រជាជនមួយដងណាឡើយបន្តទៅមុខទៀតក្មួយក្មួយត្រូវចាំឲ្យច្បាស់ស្គាល់មុខហ៊ុនសែនឲ្យច្បាស់ស្គាល់មុខមេដឹកនាំគណៈបកប្រជាជនឲ្យច្បាស់អ្នកទាំងនេះមិនទៅណាចោលប្រជាជនមួយជំនៀតទេខ្ញុំអត់មានសេចក្តីបរទេសអត់មានផ្ទះនៅបរទេសទេជំរើសរបស់ខ្ញុំតែមួយគត់គឺជំរើសខំស្មៅនៅជាមួយប្រជាពលរដ្ឋកម្ពុជាដូច្នេះ
គ្រប់យ៉ាងដោះស្រាយដើម្បីការរីកលូតលាស់នៃប្រទេសនិងប្រជាជនកម្ពុជាតែប៉ុណ្ណោះពិតហើយក្នុងអតីតកាលពូក៏ធ្លាប់បានភៀសខ្លួនចាក់ចេញទៅពីប្រទេសក្នុងមួយរយៈកាលខ្លីដើម្បីកសាងកម្លាំងប្រវត្តិវាយរំលំរបបប៉ុលពតពូត្រូវបានមានជំរើសច្រើនណាស់អាចទៅរស់នៅប្រទេសទី3ជាបារាំងជាអូស្ត្រាលីជាកាណាដាដែលពេលនោះមានការរៀបចំឲ្យពូទៅនឹងក៏ប៉ុន្តែពូមិនសុខចិត្តទេពូត្រូវត្រឡប់ចូលស្រុកពូមិនរត់យករួចខ្លួនចោលប្រពន្ធកូនចោលប្រជាជនកម្ពុជាដល់កំសត់នោះទេពូត្រូវធ្វើសកម្មភាពតាំងពីវ័យ25ឆ្នាំមិនតាន់គ្រប់25ឆ្នាំចាក់ចេញជាងទឹកភ្នែករាប់មានរាប់សែនរាប់លានដំណក់ក្នុងពេលដែលប្រពន្ធមានផ្ទៃពោះប្រជាជនកំពុងទទួលការឈឺចាប់ពូចាប់ប្រាំពីមនុស្ស5នាក់ឥឡូវមានមនុស្សរាប់លាននាក់សមាជិកសមាជិកាគណៈបកប្រជាជនមានជាង5លាននាក់នេះជាតម្លៃដែលត្រូវមើលឃើញហើយតើមានក្រុមជួនអាសេរពើណាដែលអាចព្រួលរំលំហ៊ុនសែនបានតាមកម្មតជោបាយហឹងសាមិនអាចទៅរួចទេពេលដែរឆ្នាំ1989ក្រោយកងទ័ពវៀតណាមចេញពីកម្ពុជាការវាយលុកដល់ត្រង់ដល់ធំពីសំណាក់ត្រីភាគីដោយមានបរទេសគ្រប់គ្រងมันអាចព្រួលរំរដ្ឋភិបាលហ៊ុនសែនបានទេសុំកុំផាន់ច្រឡំកុំផាន់ច្រឡំណាហើយឡើយហើយហ៊ុនសែនក៏មិនដែលរត់ចោលប្រជាពលរដ្ឋទេផ្ទុយទៅវិញហ៊ុនសែនតែងមានវត្តមាននៅឯខ្សែត្រៀមជួរមុខជាមួយនឹងកងទ័ពជាមួយនឹងប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីការប្រយុទ្ធក្រៅពីនោះពូត្រូវទៅដោះស្រាយបញ្ហាជាមួយនឹងមតិយោបាយចរចាដើម្បីសរុបសន្តិភាពសម្រាប់ប្រទេសនេះពូត្រូវផ្សងព្រេងជាមួយគ្រោះថ្នាក់ដោយយកជីវិតធ្វើដើមទុនសាជាថ្មីម្ដងទៀតចូលទៅកាន់តំបន់គ្រប់គ្រងដោយអតីតខ្មែរក្រហមតំបន់គ្រប់គ្រងខ្មែរក្រហមដើម្បីអនុវត្តនៅនយោបាយឈ្នះឈ្នះធ្វើឲ្យមានការឯកភាពជាតិឯកភាពទឹកដីជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រដ៏យូរលង់របស់កម្ពុជាចឹងសូមអ្នកដតីកុំផន់ច្រឡំរឿងទៅមុខក្មួយក្មួយចាំមើលទៅពូបានបញ្ជាក់ថ្ងៃមុនហើយដល់រាប់ណាក្មួយក្មួយនៅតែបន្តមានការងារធ្វើនិងប្រាក់ចំណូលក្មួយក្មួយកុំខ្វល់ថាណានានិយាយពីអីប្រជាពលរដ្ឋរបស់យើងនៅតែបង្កបង្កើនផលបានប្រជាពលរដ្ឋយើងនៅតែមានប្រាក់ចំណូលកុំខ្វល់ថាណានានិយាយពីអីព្រោះការឃោសនាអកុសលវាមានច្រើនពេកហើយច្រើនពេកហើយក៏ប៉ុន្តែពូមានការលើកទឹកចិត្តណាស់มันបានឃើញប្រជាពលរដ្ឋរបស់យើងតក់ស្លុតជាមួយនឹងអ្វីដែលជាការបំផុសសង្គ្រាមចិត្តសាស្ត្រទី
ប្រសពថ្ងៃខួយខួយកំពុងធ្វើការតាថ្ងៃនឹងមកជួបពូល្ងាចនេះឈប់សម្រាកស្អែកចូលធ្វើការហើយចិត្តដល់ពេលបើកប្រាក់ខែទៀតហើយទើបនឹងបើកប្រហែលព្រោះឥឡូវពីអាទិត្យបើកម្ដងនោះអីពីអាទិត្យបើកម្ដងដូច្នេះវាជាការដែលយើងត្រូវបន្តដំណើរតទៅទៀតហើយដល់អត់សម្រេចបានធ្វើរបាយការណ៍ពាក់ព័ន្ធជាមួយនឹងការតាមដានទៅលើចំណុចទាំងនោះដែលពូមិនព្យាយាមលើកឡើងវិញនោះទេប៉ុន្តែយ៉ាងណាក៏ដោយសូមឲ្យដាស់តឿនបន្តការយកចិត្តទុកដាក់ដោះស្រាយបញ្ហាប្រឈមនេះដែលបានកើតពូក្រន់តែសូមអំពាវនាវចំពោះម្ចាស់រោងចក្រសូមឲ្យបន្តការយកចិត្តទុកដាក់ដោះស្រាយបញ្ហាទាក់ទងជាមួយសុខទុក្ខរបស់កម្មករកម្មការនីរបស់យើងតទៅទៀតតាមរយៈការបើកប្រាក់ជាទៀងទាត់អ្វីដែលបានកំណត់ដោយច្បាប់នឹងការប្រព្រឹត្តការរៀបចំឲ្យមានគិលានដ្ឋាននៅក្នុងរោងចក្រដើម្បីដោះស្រាយសុខភាពកម្មករការដោះស្រាយឲ្យមានកន្លែងទទួលទានអាហារសម្រាប់កម្មករនៅក្នុងពេលថ្ងៃត្រង់ការដោះស្រាយឲ្យបានល្អជាមួយនឹងក្មួយក្មួយដែលមានផ្ទៃពោះតែត្រូវបានទទួលការចេញមុនមកដែលជាទូទៅអនុវត្ត15នាទីក្មួយក្មួយត្រូវចាំ15នាទីត្រូវក្រោម15នាទីខុសច្រើនជាង15នាទីត្រូវមានន័យថាមុននេះក្មួយក្មួយខ្លះរោងចក្រខ្លះគេឲ្យ5នាទីចេញមុនរោងចក្រខ្លះ10នាទីរោងចក្រ15នាទីរោងចក្រខ្លះ20នាទីរោងចក្រខ្លះដល់30នាទីនោះភូបានស្នើសុំឲ្យអនុវត្ត15នាទីប៉ុន្តែអ្នកដែលបានឲ្យ20នាទីឬ30នាទីបន្តឲ្យភូលើកទឹកចិត្តឲ្យម្ចាស់រោងចក្រយកចិត្តទុកដាក់ទៅលើសុខភាពភាពរបស់ស្ត្រីនៅផ្ទៃពោះហើយអនុវត្តឲ្យបានត្រឹមត្រូវបំផុតទៅលើការទទួលបាននៅការពិនិត្យនៅព្យាបាលដោយឥតគិតថ្លៃដោយឥតគិតថ្លៃស្ត្រីឆ្លងទៅលើត្រូវបានទទួលការឈប់សម្រាករយៈពេល3ខែជាមួយនឹងប្រាក់បៀវត្ស 120% បូកជាមួយនឹងថវិកា400,000រៀលស្មើ100ដុល្លារសម្រាប់ស្ត្រីដែលឆ្លងទៅលើបានកូនម្នាក់និងកូនស្ត្រីដែលឆ្លងទៅលេបានកូនផ្លោះ2នាក់800,000និងស្ត្រីដែលឆ្លងទៅលេបានកូនផ្លោះ3នាក់ជាមួយនឹង200,000រៀលទទួលពីពូបន្ថែមទៀត500,000រៀលអញ្ចឹងអា33នឹងមកក៏នៅតែមានការធានាឲ្យពូនឹងតាមមើលហើយតែទៅនេះទៅនោះឥឡូវនឹងអាចថាកូនផ្លោះ3មានរាយនៅគ្រប់ខេត្តទៅតែនេះទៅទៅនោះតែទៅជួបហើយតែទៅផ្លាត់ប្រាក់
ឧបត្ថម្ភបន្ថែមឧបត្ថម្ភបន្ថែមតាមមើលដល់អំពីបញ្ហានេះម្ចាស់រោងចក្រយកចិត្តទុកដាក់ចំពោះសុខវាលភាពសុខភាពរបស់កម្មករកម្មករមានសុខភាពហើយក៏ត្រូវបង្កើនការយកចិត្តទុកដាក់បង្កើនចំណេះដឹងសម្រាប់កម្មករហើយកម្មករខ្លួនឯងក៏ត្រូវខិតខំបំពេញឲ្យគ្នាម្ចាស់រោងចក្រត្រូវយល់ថាបើយើងមានតែរោងចក្រអត់កម្មករខ្លួនមិនមែនជាម្ចាស់រោងចក្រទេតែខ្លួនគឺគ្រាន់តែជាម្ចាស់ឃ្លាំងតែប៉ុណ្ណោះហើយកម្មកររបស់យើងបើសិនជាគ្មានរោងចក្រទេក៏មិនមានន័យថាជាកម្មករដែរគួយគួយពិតជាកំពុងធ្វើការជាមួយនឹងឪពុកម្ដាយក្នុងវិស័យកសិកម្មឬវិស័យសេវាខ្ញុំអរពីវលាម្ចាស់រោងចក្រទាំងអស់កុំប្រើប្រាស់វិធានការទៅលើបញ្ហាការបណ្ដឹងចេញមិនមែនជាមធ្យោបាយទេនៅការបណ្ដឹងចេញការសន្ទនារវាងម្ចាស់រោងចក្រជាមួយសហជីពជាមួយតំណាងកម្មករគឺពិតជាវិធីសាស្ត្រដ៏ល្អបំផុតរឿងរ៉ាវដែលបង្កើតនៅបង់ក្លាដេសដែលបញ្ឈប់កម្មកររាប់ពាន់នាក់កន្លងទៅបីថ្ងៃនេះក៏មិនមែនជាមធ្យោបាយដែរហើយយើងធ្លាប់បានដកវិសោធន៍នៅរោងចក្រខ្លះពូធ្វើអន្តរាគមដើម្បីសុំឲ្យអ្នកដែលត្រូវបញ្ឈប់ពីការងារបានចូលធ្វើការងារវិញសុំស្នើឲ្យក្រសួងការងារនិងបរិយាកាសវិជ្ជាជីវៈធ្វើកិច្ចការងារនេះជាមួយនឹងកម្មករហើយជាមួយនឹងម្ចាស់រោងចក្រសូមកុំអាលយកវិធានការបញ្ញាប់បញ្ញាល់ប្រឈប់កម្មករត្រូវខិតខំធ្វើយ៉ាងម៉េចសម្បំសមួលឲ្យពួកគេបានទទួលការងារធ្វើនេះវាមិនមែនជាកំហុសធ្ងន់ធ្ងរដែលជាប្រភេទនៃកំហុសព្រហ្មទណ្ឌនោះទេបើសិនជាកំហុសព្រហ្មទណ្ឌគឺតលាការគេនឹងចាត់វិធានការទៅលើបញ្ហានោះប៉ុន្តែក្នុងវិវាទការងារมันគួរឈានទៅដល់ការបណ្ដឹងចេញនៅអ្នកធ្វើការប៉ុន្តែវិធានការសន្តិនីនិងអប់រំគឺជាវិធានការចាំបាច់ពូក៏សំស្នើឲ្យទាំងអស់គ្នាយកចិត្តទុកដាក់រួមជាមួយរាជរដ្ឋាភិបាលរក្សានៅសន្តិភាពនិងស្ថិរភាពនយោបាយសម្រាប់ការអភិវឌ្ឍបន្តទៀតគ្មានសន្តិភាពនិងគ្មានការអភិវឌ្ឍនោះទេពូអំពាវនាវឲ្យកម្មករកម្មការនេះទាំងអស់រួមគ្នាធ្វើឲ្យរោងចក្រមួយខ្លាយទៅជាសហគមន៍ដល់សុខសានមួយខ្លាយទៅជាសាគុដល់សុខសានមួយធ្វើយ៉ាងណាកុំឲ្យរោគចាក់របស់យើងខ្លាយទៅជាទីកន្លែងដែលមានបងតូចបងធំកាប់ចាក់គ្នាជើងកាងនៅតាមរោគចាក់ជាទីកន្លែង
ប្រើប្រាស់គ្រឿងញៀនចែកគ្រឿងញៀនហើយអាចមានកន្លែងខ្លះពាក់ព័ន្ធជាមួយនឹងការចម្លងមេរោគអេដជំងឺអេដថែមទៀតក្មួយក្មួយជាបរោះឬជានារីប្រសិនបើខ្លួនមានផ្ទុកមេរោគអេដហើយសុំមេត្តាកុំទៅចម្លងបើជាបរោះសុំកុំទៅចម្លងសម្រាប់ស្ត្រីដែលជាដៃគូហើយស្ត្រីដែលជាដៃគូប្រសិនបើមានទុកមេរោគអេដហើយក៏សុំមេត្តាកុំចម្លងទៅជាទៅបរោះដែលជាដៃគូតែតែនិយាយថាដោយសារតែពួកនាងឯងហើយបានជាអញកើតអេដអញ្ចឹងអញប្រមាណថែបរោយឬក៏មានស្ត្រីខ្លះដោយសារតែពួកឯងនឹងហើយអាប្រុសៗនឹងហើយបានអញកើតអេដអញ្ចឹងអាមកក្រោយតែតែយកពីអញទៅវិញថែមទៀតនេះគឺជាអំពើបាបជាអំពើបាបសំគួយគួយនឹងប្រជាពលរដ្ឋរបស់យើងខិតខំបន្តទៀតដើម្បីកាត់បន្ថយអត្រាស្លាប់ដោយមេរោគអេដនិងអត្រាឆ្លងរីករាលដាលនៅមេរោគអេដថ្ងៃនេះបានជានិយាយទៅដល់បញ្ហាមេរោគអេដហើយពូមានមោទនភាពជាមួយនឹងការធ្លាក់ចុះតាមរយៈពេលនេះនៅសល់តែ0.6%ដែលយើងនឹងឈានទៅដល់សម្រេចគោលដៅឆ្នាំ2025គឺធ្លាក់ដល់អត្រា0នៃអ្នកកើតអេដនិងផ្ទុកមេរោគអេដប៉ុន្តែកង្វល់ថ្មីមួយបានកើតឡើងតើអ្វីទៅនោះគឺជាកង្វល់នៃបុរសដែលស្រឡាញ់ភេទដូចគ្នារឿងនេះវាទៅជារឿងដែលពូសុំយកឱកាសនេះបញ្ជាក់ទៅកាន់ក្មួយក្មួយទាំងបុរសទាំងស្ត្រីដែលគេហៅដែលគេនិយមហៅថាជាប្រភេទទី3ហើយដែលស្រឡាញ់ភេទដូចគ្នាពូមិនអាចរារាំងខាមគាត់បានទេពូតែងតែអំពាវនាវហើយចំពោះមាតាបិតាកុំសពធ្វើកូនចៅរបស់ខ្លួនកុំឲ្យសង្គមមានការរើសអើងចំពោះក្មួយក្មួយជាប្រភេទទី3ទាំងបរោះទាំងនារីឆ្នាំ2004ដូចឆ្នាំ2005ដូចជាឆ្នាំ2004នៅពេលដែលសម្ពោធស្ថានីយ៍ទូរទស្សន៍បាយ័នថ្មីក្នុងពេលឡាយផ្ទាល់ពូបានលើកសំណូមពរអំពាវនាវចំពោះមាតាបិតាអាណាព្យាបាលនិងសង្គមកុំប្រតិចប្រាសាជេរកូនចៅដែលគ្នាបានទៅជារបៀបនឹងទៅហើយរឿងនេះកុំឲ្យមានការរើសអើងសម្រាប់ប្រភេទទី3
ទាំងករណីស្ត្រីទាំងករណីជាបរិសជាបរិសសូមបីតនៅក្នុងផ្ទះរបស់ខ្ញុំនេះការចិញ្ចូលនៃប្រភេទទី3តែខ្ញុំនិយាយចប់ធ្វើតែម្ដងហៅថាសៀនឌីសៀនឌីនឹងប្រមាណឆ្នាំហើយច្រើនឆ្នាំហើយអស់ពីម្ដាយទៅដល់អស់ពីកូនទៅដល់ចៅពួកគ្រាតែធ្វើកញ្ចក់ទៅលាបសក់ត្រូវស្អីស្អីនោះតែខ្លួនតែប្រាតឯនោះហើយប្រពន្ធខ្ញុំតែងតែមានការយោគយល់អធិស្ស័យសិលនេះក៏ទទួលបាននៅជំនួយឧបត្ថម្ភពីសំណាក់ភរិយារបស់ខ្ញុំចាំដល់ដែរយើងមិនដែលមានការរើសអើងបែបនេះទេក៏ប៉ុន្តែរឿងមួយដែលពូស្នើសុំការលេចឡើងនៅការរីករាលដាលនៃជំងឺឆ្លងនៃបរិះដែលឆ្លងភេទដូចគ្នាបានចាប់ប្រើដែលចាំបាច់ក្មួយក្មួយជាបរិះជាយុវជនដែលឆ្លងបូតភេទដូចគ្នាត្រូវតែយកចិត្តទុកដាក់ទប់ស្កាត់កុំឲ្យចម្លងទៅអ្នកដទៃថែមទៀតទៅអ្នកដទៃថែមទៀតការរើអាងមិនត្រូវមានទេក៏ប៉ុន្តែយើងមានទាំងបញ្ហាដែលសង្គមមិនទាន់បានជ្រួតជ្រាបលើបញ្ហាភេទដូចគ្នាហើយបន្ថែមទៅដោយមានជំងឺអេដស៍ថែមទៀតវាកាន់តែធ្វើឲ្យយើងលំបាកលំបាកពូសុំអង្វរកនិងអំពាវនាវដោយក្តីស្រឡាញ់និងក្តីអាណិតចំពោះក្មួយៗដែលមាននិស័យបែបនេះទាំងបរិសទាំងស្ត្រីសង្ឃឹមថាសម្ដីរបស់ពូគឺជាសារនយោបាយមួយទៅកាន់សង្គមទៅកាន់មាតាបិតាអាណាព្យាបាលហើយទៅកាន់ផ្ទាល់ជាមួយនឹងអ្នកដែលស្រឡាញ់ភេទដូចគ្នាយើងមិនអាចធ្វើច្បាប់ឈានទៅធ្វើច្បាប់ដើម្បីឲ្យមានការរៀបអភិភិភាសម្រាប់ស្ត្រីដែលមានស្ត្រីនិងបុរសដែលអ្នកដែលស្រឡាញ់ភេទដូចគ្នាបានទេប្រទេសខ្លះកំពុងមានទំនាស់គ្នាយ៉ាងខ្លាំងលើបញ្ហានេះយើងក៏បាល់អីក៏ប៉ុន្តែយើងក៏មិនចាំបាច់ថាមានច្បាប់នោះទេព្រោះយើងមិនបានទៅរារាំងឯណាយើងអត់បានទៅចាប់គេយកទៅដាក់គុកយើងមិនដែលបានទៅធ្វើការបាបធ្វើបាបធ្វើទោសទៅបីចំពោះអ្នកដែលស្រឡាញ់ភេទដូចគ្នាទេដូច្នេះបើគ្មានច្បាប់ក៏វាគ្មានបញ្ហានោះដែរគ្មានបញ្ហានោះដែរព្រោះយើងបោះខ្ញុំឮថាសិនឌីមានប្រពន្ធដែរសិនឌីមានប្រពន្ធដែរដល់សិនទេសិនអើយសិនឌីមានសិនឌីមានប្តីហាព្រោះសិនឌីបោះគេណាទួជាស្រីហើយគេមានប្តីដែរតាដូច្នេះអញ្ចឹងក្នុងចំណុចទាំងអស់នេះគឺជាចំណុចតែយើងត្រូវជាសារមួយដែលប្រាំផ្ញើចំពោះខ្លួនខ្លួនចំពោះខ្លួនខ្លួនហើយនៅតាមរោងចក្រទាំងអស់ត្រូវខិតខំធ្វើយ៉ាងនេះកុំឲ្យទៅជាទីកន្លែងគ្រឿងញៀនកុំឲ្យទៅជាកន្លែងមានបងតូចបងធំ
និងកំឲ្យទៅជាកន្លែងដែលមានការចម្លងមេរោគអេចេញពីតំបន់នោះនិងកម្មកចេញពីរោងចក្រជិះត្រូវខិតខំធ្វើយ៉ាងម៉េចឲ្យរោងចក្រមួយคลายទៅជាសហគមន៍ដ៏សុខសាន្តមួយដ៏សុខសាន្តយើងមានការងារច្រើនដែលត្រូវធ្វើនៅពេលខាងមុខហើយយើងមិនស្លាប់ទេប្រទេសរបស់យើងនឹងឈានទៅមុខឈានដោយភាពថ្លៃថ្នូរនិងរឹងមាំបញ្ហារបស់យើងនៅពេលខាងមុខអំពាវនាវនៅពីទីនេះទៅកាន់បណ្ដាខេត្តដែលកំពុងប្រឈមនឹងការខ្វះខាតទឹកដែលថ្ងៃមុននៅឯក្រសួងមហាផ្ទៃខ្ញុំក៏បានលើករួចម្ដងហើយសូមឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់នៅតាមតំបន់ដែលប្រឈមនឹងការខ្វះខាតទឹករកគ្រប់វិធីដោះស្រាយមិនត្រូវធ្វើឲ្យទុកឲ្យប្រជាជននៅតំបន់ណាមួយដែលគ្មានប្រភពទឹកហើយយើងមិនបានជួយផ្គត់ផ្គង់ទឹកទៅកាន់ទីនោះទេត្រូវប្រើប្រាស់រថយន្តដឹកទឹកទៅកាន់តំបន់ទាំងនោះហើយត្រូវជំរុញការជីកអណ្ដូងបន្ថែមដើម្បីដោះស្រាយទឹកដោះស្រាយទឹកនៅថ្ងៃទី28ខាងមុខនេះនឹងមានជំនួបប្រជុំប្រចាំឆមាសរវាងនាយករដ្ឋមន្ត្រីនិងសមាជិករាជរដ្ឋាភិបាលជាមួយនឹងសមាជិកសមាជិកានៃឧត្តមក្រុមប្រឹក្សាពីគ្រោះនិងប្រយោបល់ដែលមកពី16គណៈបកនយោបាយខ្ញុំប្រាប់ឯឧត្តមបកនយោបាយរដ្ឋមន្ត្រីប៊ុនឈិនតបជាប់វីដេអូខនហ្វរិនទៅជាមួយនឹងបណ្ដាខេត្តនិងកងទ័ពដើម្បីឲ្យបណ្ដាខេត្តបានស្ដាប់នៅយោបល់នៃបណ្ដាបកនយោបាយដែលបានចូលរួមជាមួយនឹងនៅក្នុងក្រុមប្រឹក្សាពិគ្រោះនឹងប្រយោបល់នេះលើបញ្ហាដែលគេបានរកឃើញនឹងចំណុចដែលជាវិធីសាស្ត្រនៃការដោះស្រាយហើយពេលខ្លះយើងអាចសួរទៅកាន់ខេត្តឬអង្គភាពកងតបធ្វើដូចពេលយើងប្រជុំគណៈរដ្ឋមន្ត្រីដូចគ្នាព្រោះយើងបានចាត់ទុកអាដាមជំផលវិរុនរំលឹកជាមួយនឹងគ្នាព្រោះយើងបានចាត់ទុកការប្រជុំរវាងអាដាមក្រុមប្រឹក្សាពីគ្រោះយោបល់និងនាយករដ្ឋមន្ត្រីមានតម្លៃស្មើនឹងការសម្រេចរបស់នាយករដ្ឋមន្ត្រីដោយនេះរៀងរាល់ការប្រជុំទៅមុខទៀតគឺត្រូវភ្ជាប់វីដេអូខនហ្វរិនដូចគ្នាដើម្បីយើងអាចធ្វើការងារនេះកាន់តែទូលំទូលាយជាងហើយធៀបចូលនឹងស្មារតីសាមគ្គីភាពរវាងបណ្ដាបកនយោបាយដែលបានចូលរួមការបោះឆ្នោតកន្លងទៅតែមិនមានអាសនៈនៅក្នុងសភាក៏មានឱកាសបានចូលរួមចំណែកដើម្បីកសាងប្រទេសជាមួយរាជរដ្ឋាភិបាលជួយប្រាប់ប្រទេសទៅលើថាអ្វីដែលជាការ
តម្រូវការរបស់ប្រជាជាតិរបស់យើងគ្រប់ខេត្តទាំងអស់សូមឲ្យប្រជាពលរដ្ឋណែនាំឲ្យប្រជាពលរដ្ឋរបស់យើងផាកកុំបន្តការធ្វើស្រែប្រាំងបន្តទៀតបន្តពីការជ្រុលកាត់ហើយសារាចរណែនាំបានទៅប៉ុន្តែប្រជាពលរដ្ឋរបស់យើងមួយចំនួនគាត់ឧស្សាហ៍ព្យាយាមដោយឃើញទឹកតែវានៅសល់គាត់បែរជាប្រើប្រាស់ទឹកនេះឥឡូវទឹកនេះបែរជាបបប្រើប្រាស់អស់ស្រូវក៏មិនតាន់មិនតាន់ចេញទឹកក៏ខ្វះប្រើនេះហើយជាបញ្ហាអញ្ចឹងត្រូវយកចិត្តទុកដាក់ដោះស្រាយបញ្ហានោះហើយពូនិយាយរឿងនេះវាតេតិនជាមួយនឹងឪពុកម្ដាយក្រុមគ្រួសាររបស់ក្មួយខ្លួនឯងនឹងហើយដែលហៅថាមេដឹកនាំប្រទេសនោះវាមានគ្រប់វិស័យដែលពាក់ព័ន្ធគ្នាពូនិយាយទៅកាន់អ្នកលក់ដូរក៏មានពាក់ព័ន្ធដល់ក្មួយពូនិយាយទៅដល់កសិករក៏និយាយក៏ពាក់ព័ន្ធដល់ក្មួយដែរមិនតែលោកហ៊ុនសែនមកជួបអញជាកម្មករសាវតនិយាយកសិករនោះឯកសិករជាឪម៉ែរបស់គួយខ្លួនវិញហើយក៏ជាការដោះស្រាយវាពាក់ព័ន្ធសំណុំបញ្ហារបស់វាមិត្តភក្តិយើងឪពុកម្ដាយយើងក្រុមគ្រួសារយើងនៅជនបទជនបទឥឡូវគួយខ្លួនទទួលកំពុងទទួលផលប្រយោជន៍ហើយត្រូវរក្សាផលប្រយោជន៍ក្នុងដៃឲ្យជាប់ឲ្យជាប់យើងមិនមែនមិនធ្លាប់ទេឆ្នាំ2008ពេលនោះវិបត្តិសេដ្ឋកិច្ចសកលវិបត្តិសេដ្ឋកិច្ចហេរ័យវត្ថុសកលបានមកដល់ការបញ្ជាទិញពីខាងក្រៅជួបប្រទះនៅបញ្ហាធ្វើឲ្យរោងចក្រមួយចំនួនបាត់វាយើងក៏បានបង្កើតជាបន្តនៅបញ្ហាការបណ្ដុះបណ្ដាលវិជ្ជាជីវៈបង្កើតដើមទុនដើម្បីឲ្យកម្មកររបស់ពេលយើងរបស់ពេលយើងពេលនោះទៅរកការងារថ្មីនៅកន្លែងថ្មីនឹងទៅបង្កើតនៅមុខរបរថ្មីនៅមុខរបរថ្មីមិនមែនរឿងយើងមិនធ្លាប់ជួបប្រទេសទេនៅក្នុងវិបត្តិសេដ្ឋកិច្ចហេរ័យវត្ថុឆ្នាំ2008 2009ពេលនោះយើងបិទរោងចក្រមួយចំនួនដែលកម្មករត្រូវបាត់បង់ការងារឥឡូវនេះយើងមិនទុកឲ្យរោងចក្រត្រូវបិទទ្វារទេយើងត្រូវរកដំណោះស្រាយដែលថ្ងៃ29ខែមីនាខាងមុខនេះវេទិការាជរដ្ឋាភិបាលនិងវិស័យឯកជនត្រូវចាប់ផ្ដើមពិភាក្សាថែមទៀតឥឡូវនេះតម្លៃអគ្គិសនីបានធ្លាក់ចុះតម្លៃណែសេវានាំចេញក៏បានទម្លាក់ចុះដោយដកចេញនៅទួលនទីរបស់កម្មគ្រប់គ្រងនិងមួយផ្នែកនៃសេវាលើផ្នែកដឹកជញ្ជូនតកតងនឹងទួលនទីកម្មសាប់ក៏ត្រូវបានរំលាយចោលតម្លៃស្កេនកុងតឺន័រសម្រាប់ការនាំចេញក៏បានត្រូវទម្លាក់ចោលចំណាយលើតុកនិងចំណាយក្រោមតុកត្រូវបានកាត់បន្ថយដើម្បីធានាថាអ្វីដែលបានកើតឡើងដូចជាការត្រូវបងពួនសម្រាប់ទៅកាត់ទីផ្សារនេះទៅកាត់ទីផ្សារនោះ
បណ្ដាក្រុមហ៊ុននៅតែមានសមត្ថភាពដើម្បីបង់ពន្ធសម្រាប់ការនាំចេញនៃផលិតកម្មរបស់យើងនេះទើបជាដំណោះស្រាយពិតប្រាកដសម្រាប់ដំណើរឈានទៅមុខដោយគ្មានភាពរអារួលនៃសេដ្ឋកិច្ចរបស់កម្ពុជាហើយសង្ឃឹមថាបន្ទាប់ពីកំណើនសេដ្ឋកិច្ច 7.5% នៅឆ្នាំ2018 2019យើងនៅតែទទួលបានលើសពី 7% ជុំវិញ 7% យើងជឿយ៉ាងដូចនេះដោយសារតែយើងធ្វើសេដ្ឋកិច្ចមិនមែនតែមុខទីក្រន់តែអង្គរវត្តមួយយើងទទួលបាននៅភ្ញៀវទេសចរ20ប្រមាណ10000នាក់នោះក្នុងខែមករាព្រោះតែងតែគេផ្សាយមួយខែម្ដងដូចជា27000នាក់ដែលចូលទៅគ្រាន់តែទិញចូលទេទិញសំបុត្រចូលមើលក៏ប៉ុន្តែចំនួននោះក៏ច្រើនជាងហើយប៉ុន្តែគ្រាន់តែអ្នកចូលមើលក៏27000នាក់ព្រោះគេផ្សាយខាងអីណែក្រាកម្មការគេផ្សាយដោយសំបុត្រមួយវាតែ20ដុល្លារ30ដុល្លារចុះលុយវាបាទហើយកុំភ្លេចវាជាប្រាក់ចំណូលមួយដែរដែលអេដាមថោកុនទៀមទាកន្លងទៅខ្ញុំមិនព្រមមិនព្រមទៅមិនព្រមខ្ញុំឡើងពីមុន20ក៏ទាឲ្យ15ខ្ញុំអត់ព្រមខ្ញុំឡើង25ផុត25ដល់30ឥឡូវកាលពីចំនួនអានៅ20 20ដុល្លារគឺយើងមានទេសចរមួយលានដល់ឡើងដល់ទៅ30ដុល្លារទេសចរ6លាន240វាមិនមែនគេខាត់បងដោយសារតែអាទឹកតការនោះទេអញ្ចឹងទឹកតការមួយលានអ្នកត្រូវចំណូល30លាន6លានអ្នកគុណទៅ180លានដុល្លារអានឹងគេហៅចំណូលមិនមែនសារពើពន្ធចំណូលមិនមែនសារពើពន្ធយ៉ាងទេតែយើងក៏គ្មានបំណងនឹងមានគោលនយោបាយឡើងថ្លៃទេតែសូមកុំឲ្យអេដាមថោកខុនទៀមទានៅការលុបចោលបាត់បង់ប្រាក់ចូល180លានមិនតិចណាច្រើនណាគុំលេងអានឹងជាចំណូលមិនមែនសារពើពន្ធហើយបកកើតបានការងារធ្វើហើយតាមសន្តាគារហើយណាបាទឥឡូវមើលចាំមើលលម៉កស៊ីក្លូឥឡូវសមាគមស៊ីក្លូរបស់យើងមកដល់ពេលជួបជុំស៊ីក្លូម្ដងទៀតហើយមកស៊ីបាយជាមួយអ្នកថាស៊ីក្លូម្ដងព្រោះមូលធនរបស់យើងចេញមកថ្ងៃអ្នកថាស៊ីក្លូម្នាក់ទទួលលុយពីពូ7000រៀលក្នុងមួយថ្ងៃ7000រៀលប្រយ័ត្នតែគាត់យកអា7000ទៅដេកអត់ទៅព្រោះ2000សម្រាប់ជួលស៊ីក្លូ5000សម្រាប់ថ្លៃបាយហើយពាក់5000គាត់ទទួលទៀតមកផងតែ2កម្លែទៀតបាទមកឆ្នាំហើយ2កម្លែទៀតប៉ុន្តែយើងត្រូវមានចំនួនប្រចាំឆ្នាំដែរដើម្បីបាយមួយពេលជាមួយពូគាត់ទៅណាអានេះគឺជារឿងតែយើងត្រូវធ្វើ
ហើយឥឡូវសូមជំរាបលោកជំទាវក្រសួងកិច្ចការនារីដែលជាប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីសិទ្ធិខ្ញុំសម្រាប់ចិត្តជាផ្លូវការហើយឥឡូវរកបានភវិកាចំនួន 2,000 លានរៀលហើយស្មើនឹង 500,000 ដុល្លារត្រៀមក្នុងដៃដើម្បីចេញដំណើរមេធាវីរបស់ខ្ញុំប៉ុន្តែខ្ញុំក៏ពងតាឲ្យអារ៉ាប់គីទឹកដែលជាប្រធានមេធាវីរបស់រាជរដ្ឋាភិបាលជួយរៀបចំឲ្យខ្ញុំនេះមិនមែនជាធវិការបស់រដ្ឋាភិបាលទេរាជរដ្ឋាភិបាលទេជាធវិការបស់ខ្ញុំដែលប្រមូលគ្រីគ្រាដើម្បីរៀបចំឲ្យមានក្រុមមេធាវីរបស់នៃជួរសែន1សម្រាប់ការពៀកូនក្រីឲ្យស្ត្រីក្រីក្រហើយខ្ញុំគិតថាគិតចុះគិតឡើងដំបូងខ្ញុំឲ្យថា30នាក់នេះប៉ុន្តែឥឡូវមិនអាចទេមួយខែយ៉ាងតិចត្រូវមាន2នាក់មួយខែយ៉ាងតិចត្រូវមាន2នាក់យ៉ាងត្រូវ50នាក់បូកនឹងក្បាលម៉ាស៊ីនក្បាលម៉ាស៊ីនយើងអាចដាក់ប្រធាន1និងអនុប្រធាន4ដោយសារយើងមានសាលាតមានសាលាត4ភូមិវិញអញ្ចឹងអនុប្រធានទាំង4កាន់កាប់ការងារនៅតាមភូមិដើម្បីការពារឲ្យស្ត្រីដែលឥឡូវនេះកំពុងនៅខ្លះនៅមន្ទីរឃុំឃាំងខ្វះមេធាវីកាត់ក្រែអត់ការកាត់ក្រែអត់បានអញ្ចឹងនេះជាគោលនយោបាយចំពោះស្ត្រីរបស់យើងស្ត្រីរបស់យើងខ្ញុំនឹងធ្វើរឿងនេះឲ្យចេញក្នុងក្រុងពេលវេលាដ៏ខ្លីហើយចាប់ប្រើចេញតារាក្មួយជាកម្មកកម្មការនេះពេលដែលមានរឿងក្រីក្រឡើងកំភ្លេចរោមមេធាវីរបស់ពូជួយការពារដោយមិនយកប្រាក់ពូមានកូនឲ្យជាលក្ខដាក់ចេញការពារឲ្យតែស្ត្រីទេហើយស្ត្រីនោះគឺស្ត្រីក្រីក្រដែលក្នុងនោះក្របសំដប់តែក្មួយជាកម្មការនេះរោងចក្របាទបើមានរឿងក្រៃពូចេញមេធាវីនឹងសេវាផ្លូវច្បាប់ដើម្បីជួយដល់គួយជួយដល់ពលរដ្ឋរបស់យើងដែលជាស្ត្រីហើយដែលមានបញ្ហាប្រឈមការលំបាករឿងក្រៃឈ្នះចាញ់គឺស្ថិតនៅលើចៅក្រមកាត់ចក្រីក៏ប៉ុន្តែតម្លៃជួលមេសេវីធាវីមិនត្រូវបានបងត្រៃទេគឺហ៊ុនសែនបងជំនួសទាំងអស់អញ្ចឹងខ្ញុំក៏ពងតែជ្រើសរើសឥឡូវមានទាំងប្រពន្ធជាវាយខេតកំពង់ចាមគួយចម្រើនក៏ជាមេធាវីម្នាក់អាចឲ្យធ្វើជាអនុប្រធានខ្ញុំពិភាក្សាជាមួយគីតិចថាអាចឲ្យធ្វើអនុប្រធានទទួលបន្ទុកភូមិភាគនៅបណ្ដោយហើយទទួលខាងកំពង់ចាមទៅយប់បាយនេះប្រពន្ធអាកាយពីការពារខ្ញុំម្នាក់នេះតែទឹកការហើយនេះជាមេធាវីដែរខ្ញុំជ្រើសរើសស្ត្រីភាគច្រើនឲ្យចូលធ្វើជាមេធាវីព្រោះទៅការពារស្ត្រីដូចគ្នាប៉ុន្តែมันអាចចូលបរោះទាំងអស់ទេខែតឆ្ងាយអូណាអញ្ចឹងគ្រាន់តែបញ្ជាក់អំពីបញ្ហាជាសារមួយវោខាននិយាយយូរហើយ
អ្នកខ្លះគេថាលោកហ៊ុនសែនឈឺហងចាំលោកហ៊ុនសែនងប់អ្នកអានយោបាយចោររងចាំហ៊ុនសែនងប់ចាំជាតិក្រោយចុះអូនអានេះមិនងាយងប់ទេងប់ឯណាបើឥឡូវ driver ចាំថ្ងៃណាគិតហើយពលសរឿនទៅប្រឡងទៅប្រឡងទៀតខានខានជួបគ្នាយូរហើយឥឡូវអត់អីទេតែខ្ញុំអត់លេងបកខំទេថាហ្វាយខ្ញុំវាយតែ3អនធម្មតាតែវាយគៀកទួងទៅខ្ញុំមើលនេះតាផាផាហ្វោវាយ2អនឬ3អនទៅផាឬបឌីឬក៏បុកគីទៅលេងប៉ុណ្ណឹងទៅបានហើយហិនកាប់យើង8លេងប៉ុណ្ណឹងទៅបានអាមនុស្សឈឺមកទៅវាយកូនគោលកើតហើយអាមនុស្សឈឺមកនិយាយអញ្ចឹងសំលេងដកក្លាមីក្រូចេញបិទទាំងអស់ស្រែកឲ្យគួយគួយសាកមើលបើមិនឮដូចយ៉ាឮជាងអត្រាក់តទៀតព្រោះទៅជារឿងរងចាំម្ដងនេះហត់សានចង់អស់ប៉ុន្តែមានពេលខ្លះឃើញរត់សែនទៀងថាត់តិចមានពេលខ្លះឃើញរត់សែនទៀងស្គមតិចអានឹងវិធីសាស្ត្ររបស់គេមសិលមិញពូហាត់ថាទម្លាក់កាឡូរីត្រឹមតែ300ប៉ុន្តែមិញ313កាឡូរីហើយគោលដៅទម្លាក់តែកន្លះគីឡូទេដល់បីដល់យើងទទួលទានអាហារហើយវាឡើងបរាស្មៅវិញសាប់តែ300 315នេះវាធ្លាក់ដល់1គីឡូចောက်ជ្រុលចាំបានព្រឹកនេះក្បាលពោះមិនសូវធំក្បាលពោះមិនសូវធំព្រោះអានឹងវាតាក់តងជាមួយទម្ងន់ណាក្មួយក្មួយខ្លះស្អីទៅហាត់យូហ្គាទៅទម្លាក់ទម្ងន់ទម្លាក់អីតែពូមិនទម្លាក់ដោយស្អីទេទម្លាក់ដោយការហាត់ប្រាណហាត់ប្រាណពូទម្ងន់ធ្ងន់ពេកក៏វាមិនល្អដែរអញ្ចឹងបាទខ្ញុំណាមេតាហេតុរបស់យើងអត់គ្រប់លក្ខខណ្ឌនេះហើយកាលពីដើមណាស់ដាក់គ្រប់លក្ខខណ្ឌកាន់មេវិជ្ជាការគឺមានសភាវិញទេក៏ពោះ1ម៉ែត្រ80តែមានសភាអត់មានពោះអាយប៉ុស្រឿនពោះធំប៉ុស្រឿនពោះធំអាគីពោះតូចតែពោះតូចតែឥឡូវមេតបមេតបពោះធំណាហើយខ្ញុំចង់ឲ្យជំរុញឲ្យមេតបឬមេប៉ូលីសទម្លាក់ក្បាលពោះអញ្ចឹងខ្ញុំក៏ទៅទម្លាក់ក្បាលពោះដែរដើម្បីឲ្យទៅជាមួយគ្នាឲ្យទៅជាមួយគ្នាទៅនិយាយអីណានោះអូប៉ាមនុស្សឈឺមកនិយាយចឹងมองบ้านไหนบวชจิตกล้าปันไกนี่ส่วนติขโมยขโมยแต่298เนี่ยบ่เปรียบเทียบนั่งเปบนคือฉราดนะแต่ថ្ងៃนี้คือจำลายติต้องท่ากาไปบนอาจจะจับ2เลอ 10,000 ล้านเลยจับ2 500อ่ะថ្ងៃนี้ชื่อง 10,000 10,000 1,287ចានអ្នកមានតិចពោះ298អ្នកតិច
មកពីក្រុមហ្នឹងចាំបាត់កូនឬអីប៉ុន្តែឲ្យទៅចុះខេត្តកណ្ដាលអត់ទៅមានកូនណាបើចុះទៅកំពង់ឆ្នាំងហើយចុះទៅកំពង់ចាមចុះតកែវសបោកូនពោះផាជាមនុស្សហ្នឹងគេមានការពៀយ៉ាងមើលទៅគេមានការយាយយាយទៅណានោះសុំទោសណាហើយឃើញញើសបោហ្នឹងគេថាខ្ញុំជឿទៀតហេយ៉ានេះសង្កេតគ្រប់ផងហួយធ្វើនយោបាយបន់ឲ្យគេងាប់ហើយចឹងជឿវិជាតិនៃរឆានសុទ្ធទេនេះចឹងបើរងចាំហ៊ុនសែនងប់ដើម្បីបង្កើតឲ្យមានចលនាតស៊ូគ្រប់គ្រងអំណាចរងចាំជាតិកោយទៅហ៊ុនសែនមិនរាយងប់ទេហើយពូជហ៊ុនសែននេះគ្មានអ្នកណាមួយមានជំងឺគូកាទេតាំងពីចដូនចតាឪពុកម្ដាយអត់មានអ្នកណាមានជំងឺអ្វីដែលគួរឲ្យតក់ស្លុតទេហើយណាគឺជាដូន9ជាដូន92ជាតា93អាពុក90ម្ដាយរបស់ខ្ញុំមានអពុទ្ធអបតហេតុមួយផ្សេងតែជារឿងសោកសៅគឺព្រឹត្តិការណ៍ថ្ងៃ5ថ្ងៃ6កក្កដា1997ដែលនាំទៅដល់គ្រោះថ្នាក់សម្រាប់ជីវិតរបស់គាត់ក៏ប៉ុន្តែសម្រាប់ជីវីវិញអ្នកកំរងចាំឲ្យសោះនៅការស្លាប់នៅភាពភ្លិបភ្លាំងខួរក្បាលរបស់ហ៊ុនសែនហើយអ្នកក៏មិនអាចដឹងបានថាហ៊ុនសែនកំពុងគិតពីអីនេះហើយជាចំណុចដែលអ្នកគឺមិនដែលឈ្នះប្រកួតច្រើនតែមិនដែលឈ្នះអាម៉េចអង់គ្លេសគេថា must start with the win យ៉ាងទៅបើអ្នកចេះអង់គ្លេសឈឹមពោះពីរុន must start with the win បានសង្កេតថាចូលរួមប្រកួតវាច្រើនប៉ុន្តែវាមិនដែលឈ្នះវាមិនដែលឈ្នះឯណេះចូលរួមប្រកួតលើកណាឈ្នះលើកនោះឈ្នះលើកនោះដល់ទៅទៅសាយវិញឈ្នះពួកយករូបឯងទៅដុតដុតចឹងសម្ដៅដុតឲ្យខ្ញុំខឹងដល់យើងមិនខឹងទៅទាយំឆ្លងបណ្ដោយឥឡូវចម្រៀងបបតកំពុងតែល្បីហើយឆ្នាំ2019ឲ្យតរំវងកុំភ្លេចទៅទាយំឆ្លងប៉ុន្តែទៅទាយំឆ្លងអញ្ចឹងណាតាទៀយំឆ្លងតាយ៉ងបងហើយអត់ឆ្លើយបានតែគេណាសង្សារបងហើយដល់ពេលហើយឬនៅចិត្តអូនចិត្តដាច់ដោយសារចិត្តបងចិត្តខ្មៅស្ពានក៏បាក់ទឹកក៏ជិលទៅរាច់បានតានកិច្ចសន្យាទៅជាងទៅប្រហែលគេថាខាតនឹងរំវងឲ្យវិលខ្វក់នៅដឹក
លើឆាកនឹងចេះជំនាញណ້ອຍនឹងនឹងចាណងអាចទៅយូបឆ្លងនឹងដាក់អានឹងស្រេចតែមិនឆ្លើយទៅអីតយ៉ងពីដើមទៅទៀយូបឆ្លងតយ៉ងបងហើយតយ៉ងមិនឆ្លើយឥឡូវទៅទៀហើយយូបអីយូបទៅស្រេចតែតយ៉ងវាអត់ឆ្លើយអានឹងដែលចុកដើមទ្រូងចុកដើមទ្រូងហើយលំបាកណាស់លំបាកត្រង់ថាអត់ដឹងថាហ៊ុនសែនកំពុងគិតពីអីហើយកំពុងងាកតើគាត់ងាកឆ្វេងឬងាកស្តាប់នេះជាបញ្ហាជាបញ្ហាដែលអ្នកឯងរហូតដល់ថ្ងៃងាប់ទៀតអ្នកឯងនៅតែមិនយល់ពីហ៊ុនសែនណាយមិនយល់ពីហ៊ុនសែនប៉ុន្តែវាឆ្វេងឬវាស្តាំប្រទេសនេះមិនបានកន្លាប់ចាក់ដោយសារការងារឆ្វេងឬងារស្តាំទៅមុខឬទៅក្រោយរបស់ហ៊ុនសែនទេមិនដែលមានតែដំណើរទៅមុខបន្តិចម្ដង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 ហើយថ្ងៃនេះតាមរយៈគួយគួយ5ផ្ញើសាកសួរសុខទុក្ខចំពោះចិត្តដូនចតាឪពុកម្ដាយបើសិនជាពួកគាត់នៅរស់នៅការអរគុណពីសំណាក់ពូក្នុងនាមគណៈបព្វជិជនក្នុងនាមជានាយករដ្ឋមន្ត្រីដែលពួកគាត់ទាំងនោះបានរួមដំណើរជាពួយពូក្នុងរយៈពេលតាំងពីពេលវេលាដ៏លំបាករហូតមកដល់ពេលវេលានេះដែលប្រទេសយើងមានសន្តិភាពពេញលេញគ្រប់គ្រាន់ដើម្បីបន្តដំណើរទៅមុខក្នុងមោទនភាពក្នុងស្ថានភាពនៃដៃគូពាណិជ្ជកម្មជាមួយអន្តរជាតិដោយការនាំចេញនាំចូលរបស់យើងផលិតមិនមែនគ្រាន់តែត្រូវការផ្គត់ផ្គង់ក្នុងស្រុកទៀតទេយើងត្រូវការផលិតដើម្បីការនាំចេញយើងមានតម្រូវការនៃការនាំចូលសម្រាប់ប្រើប្រាស់នៅក្នុងប្រទេសរបស់យើងហើយយើងស្វាគមន៍អ្នកវិនិយោគទាំងឡាយមកពីគ្រប់ទីកន្លែងទាំងអស់ដោយគ្មានការរើសអើងបន្តទៀតអរគុណសម្រាប់ការចូលរួមអរគុណចំពោះម្ចាស់រោងចក្រសាជីថ្មីម្ដងទៀតហើយអរគុណចំពោះលោកវ៉ាងសែនហ្មងនេះតសែននេះវ៉ាងសែនហើយលោកលីយុនជុងដែលថ្ងៃនេះនឹងចូលរួមពិភាក្សាទៅលើមូលនិធិគុណធបុផាដែលខ្ញុំនឹងទទួលពីគាត់ហើយប្រគល់ឲ្យអាដាមអិតសំហេងយកទៅប្រគល់ជូនទីកន្លែងមូលនិធិនោះតែម្ដងហើយថ្ងៃនេះពូក៏បាននាំមកជូនជាកដោសម្រាប់គួយគួយដែលមិនមែនសម្ដៅមករកធិការពូទេក៏ប៉ុន្តែនេះជាអនុសាវរីយ៍តិចតួចចំនួន 20,000 រៀលក្នុងម្នាក់តែប៉ុណ្ណោះ 20,000 រៀលក្នុងម្នាក់សម្រាប់គួយគួយដែលមានផ្ទៃពោះក្រៅពី 20,000 រៀលពូនឹងជូនសោមសវត្តមកសវត្តដែលមិនបញ្ជាក់ថាវាមានអ្វីនៅក្នុងនោះប៉ុន្តែសូមបញ្ជាក់ថាបើពូគួយគួយណាដែលមានកូនផ្លោះ
អ្នកខ្លះមកអង្គុយកំបុកហើយតែអ្នកខ្លះមិនអាចដឹកបាននៅក្រៅនោះប្រាប់ពូតែមាន2ពូទៅជូន2សំសំបុតហើយគួយគួយរទីទៀតមិនប្រកាន់ទេមិនចណែនទេព្រោះបើចង់បានអា2អាសំសំបុតនោះវាតល់តែខ្លួនឯងមានមានអាហើយអានឹងគេហៅសេះអត់ទេគេហៅអាញ៉ោអញហាអញ្ញោហាអញ្ញោតាបែអញ្ញោហើយសម្រាប់ក្រុមគ្រូពេទ្យប្រចាំក្នុងពិធីចំនួន50000នេះ5លានរៀលនិងក្រុមតន្ត្រីសម័យ2លានរៀល5លានរៀលដែរហើយចង់ប្រចាំហើយជូនពរសម្រាប់ទាំងអស់គ្នាទទួលបានសេចក្តីសុខសេចក្តីចម្រើននឹងជួបប្រទេសតែនឹងពុទ្ធពរនឹងពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងបដិភេនៈកំបីគ្រាគេឡើយសូមអរគុណទូរទស្សនជនជាទីមេត្រីប្រសាសន៍ដ៏មានអត្តន័យយ៉ាងជ្រាលជ្រៅបំផុតរបស់សម្ដេចតេជោហ៊ុនសែនពីលើវេទិកានៃកិច្ចសម្ដែងសម្ដាជាមួយនឹងបងប្អូនកម្មករកម្មការិនីដែលមានចំនួនសរុបរហូតដល់ជាង 10,000 នាក់នៅក្នុងស្រុកអង្គស្នួលខេត្តកណ្ដាលបានបិទបញ្ចប់នៅមុននេះបន្តិចមុននឹងបិទបញ្ចប់នៃការផ្សាយផ្ទាល់ខ្ញុំបាទសូមសរុបនៅប្រសាសន៍សំខាន់មួយចំនួនរបស់សម្ដេចនាយករដ្ឋមន្ត្រីដែលបានលើកឡើងនៅលើវេទិកានេះទី1គឺថាសម្ដេចនៅលើវេទិកានោះបានបង្ហាញអំពីកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាតាំងពីសម្ដេចបានកើតបានឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីតាំងពីឆ្នាំ1985រហូតមកដល់ពេលបច្ចុប្បន្ននេះគឺថាបានយកចិត្តទុកដាក់បំផុតក្នុងការជំរុញលើកកម្ពស់កំណើនសេដ្ឋកិច្ចជាតិជាពិសេសហ្នឹងគឺការគៀងគរអ្នកវិនិយោគបរទេសឲ្យមករកស៊ីនៅក្នុងប្រទេសកម្ពុជាហើយអ្វីដែលជាជោគជ័យមួយទៀតនោះគឺថាគោលនយោបាយពង្រីករោងចក្ររបស់សម្ដេចតេជោហ៊ុនសែនដែលបានដាក់ចេញដែលមកដល់ពេលនេះមានរយៈពេល20ឆ្នាំហើយគឺថាការពង្រីករោងចក្រសហគ្រាសមកតាមបណ្ដាខេត្តដែលការពង្រីករោងចក្រសហគ្រាសនេះកំពុងតែបានផ្ដល់នូវការងារយ៉ាងច្រើនហើយជួយសម្រួលដល់កិច្ចការរបស់បងប្អូនប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តនឹងផងដែរទូរទស្សន៍ជននៅក្នុងកិច្ចសម្ដែងសម្ដាលនេះព្រឹកនេះសម្ដេចតេជោហ៊ុនសែនក៏បានបង្ហាញអំពីការបដិញ្ញាចិត្តរបស់សម្ដេចនៅក្នុងការរក្សានៅស្ថិរភាពការងារនៅក្នុងប្រទេសកម្ពុជាធ្វើយ៉ាងណាមិនឲ្យរោងចក្រសហគ្រាសនៅក្នុងប្រទេសកម្ពុជានឹងត្រូវបាត់បង់នោះឡើយបើទោះបីមានការប្រមៀនដក EBA ភួរ EBA ពីសហគមន៍អឺរ៉ុបយ៉ាងណាក៏ដោយនោះហើយសម្ដេចតេជោហ៊ុនសែននៅតែបន្តអំពាវនាវ
ឲ្យបងប្អូនកម្មករកម្មការនីហ្នឹងប្រឹងប្រែងធ្វើការបន្តទៀតហើយក៏មានការតក់ស្លុតភ័យព្រួយអ្វីទាំងអស់បើដរាបណាការងារនៅតែមានធ្វើហើយប្រាក់ឈ្នួលនៅតែបន្តបើកនៅក្នុងវេទិកានាព្រឹកថ្ងៃនេះសម្ដេចតេជោហ៊ុនសែនក៏បានអះអាងផងដែរថានឹងមិនធ្វើឲ្យប្រទេសកម្ពុជាត្រូវអខានដំណើរការណាមួយនោះទេហើយនៅតែបន្តដំណើរទៅមុខដោយភាពថ្លៃថ្នូរនេះជាការបញ្ជាក់របស់សម្ដេចតេជោហ៊ុនសែននៅក្នុងចំនួននេះសម្ដេចតេជោហ៊ុនសែនក៏បានលើកឡើងផងដែរទូតទេសជនពីការបង្កើតក្រុមមេធាវីរបស់សម្ដេចផ្ទាល់តែម្ដងដែលពេលនេះមានថវិការហូតដល់ប្រមាណជា500,000 ដុល្លារហើយមេធាវីនឹងគឺថាមានសមាជិករហូតដល់50នាក់ហើយមានប្រធាន1និងអនុប្រធាន4រូបដើម្បីត្រៀមជួយការពារក្តីជូនស្ត្រីដែលមានជីវភាពក្រីក្ររួមទាំងកម្មការនីផងដែរបើគាត់មានបញ្ហារឿងក្តីក្តាមណាមួយគឺអាចទៅរកមេធាវីការពារក្តីដែលមកពីក្រុមមេធាវីរបស់សម្ដេចតេជោហ៊ុនសែននឹងការពារក្តីដោយមិនគិតថ្លៃនោះឡើយសម្ដេចតេជោហ៊ុនសែនក៏បានបញ្ជាក់ផងដែរថាទូតទេសជននៅថ្ងៃទី29ខែកុម្ភៈខាងមុខនេះនឹងមានតែថាការកិច្ចប្រជុំប្រចាំឆមាសរវាងសម្ដេចជាមួយនឹងក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ដែលមកពីដែលមានសមាជិកមកពីគណៈបកនយោបាយទាំងមានអាសនៈនៅក្នុងរដ្ឋសភានិងគណៈបកនយោបាយដែលមិនមានអាសនៈនៅក្នុងរដ្ឋសភានឹងហើយកិច្ចប្រជុំនឹងមានធ្វើការផ្សាយទៅតាមវីដេអូ conference ទៅតាមបណ្ដាខេត្តក៏ដូចជាទៅកាន់កងទ័ពផងដែរដើម្បីឲ្យបានជ្រាបអំពីការលើកឡើងនៅទស្សនៈយោបល់នានារបស់សមាជិកនៃក្រុមប្រឹក្សាឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នឹងដើម្បីយកធៀបចូលផ្សេងៗដោះស្រាយបញ្ហារបស់ប្រទេសជាតិទូតទេសជនបន្ទាប់ពីបានសំណេះសំណាលរួចហើយខណៈពេលនេះសម្ដេចតេជោហ៊ុនសែនកំពុងតែអញ្ជើញបកគោលថាវិការផ្ទាល់ខ្លួនរបស់សម្ដេចនឹងជូនទៅបងប្អូនកម្មការនីដែលគាត់មានផ្ទៃពោះឥឡូវនេះខ្ញុំមិញនេះគឺថាបានសង្ខេបនៅប្រសាសន៍ខ្លឹមសារសំខាន់សំខាន់មួយចំនួនរបស់សម្ដេចហើយឥឡូវនេះខ្ញុំក៏បាទក៏សូមបិទបញ្ចប់នៅការផ្សាយផ្ទាល់របស់យើងខ្ញុំត្រឹមតែប៉ុណ្ណេះប៉ុន្តែមុននឹងបិទបញ្ចប់ក៏សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ទូតទេសជនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនានៅការផ្សាយផ្ទាល់នេះហើយខ្ញុំក៏សូមបញ្ជាក់ទូតទេសជនបន្តិចផងដែរថាបច្ចុប្បន្ននេះ Fresh News យើងមិនត្រឹមតែផ្សាយនៅលើ online នៅលើ app របស់ Fresh News ឬលើ Smart TV នោះទេទូតទេសជននៅគេហដ្ឋានក៏អាចទស្សនានៅលើកញ្ចក់ទូរទស្សន៍របស់ទូតទេសជនបានផងដែរតាមរយៈការផ្សាយរបស់យើងខ្ញុំសូមអរគុណនិងសូមគោរពលា